ល្បីមួយយ៉ាងត្រង់ដែលថានិយាយទៅវិជាតប៉ះគេពិសេសអ្នកពូសัตว์នឹងត្មងនឹងនិយាយប៉ះប៉ុណ្្នឹងនៅតែគេបោកបានព្រោះមុំមិននិយាយទៀតមិញហ្នឹងទឹមសំដាយរឿងហ្នឹងថាមានគេសួរពុទ្ធថាតើព្រះសម្មាសម្ពុទ្ធដែលនិយាយធ្វើឲ្យគេឈឺចិត្តអត់ញាតិញោមថាមើលតើពុទ្ធដែលនិយាយធ្វើឲ្យគេឈឺចិត្តអត់ចិត្តថាមានចាំអាត្មាលើករឿងឲ្យស្ដាប់តែមើលមិនបាច់សច្ចកនិក្រុនគឺជើងកាងសម័យព្រះស្គាល់ទេសច្ចកនិក្រុនអត់ស្គាល់ទេហ្នឹងហើយស្គាល់ពីថ្ងៃហ្នឹងទៅសច្ចកនិក្រុនក្នុងពាហុងសូត្រព្រះមនិនអេមែនទេព្រះមនិនប៉ិនអ្នកប្រាជ្ញរុងរឿងស្ងាចដោយបញ្ញាចាញ់សច្ចកជានិក្រុនក្រៅពុទ្ធវិន័យអព្យាស្រ័យលះបងពាក្យសត្រង់តាមកប់ចៃសរសើរខ្លួនឯងក្រៃលើកកម្ពស់ដោយដងទួងសច្ចកនិក្រុននឹងនិយាយពីអួតនិយាយពីអួតនោះឲ្យក្បាលពោះគេរងធំយកដែកសទេះយកមកពាត់ចេះដល់តែគេសួរថាម៉េចចាំបាច់យកដែកមករុំអីបញ្ញាយើងខ្លាំងបើមិនរុំដែកគឺផ្ទុះចេញមកអស់ហើយនិយាយពីបញ្ញាគេនោះនិយាយពីអួតអួតថាបញ្ញាវាខ្លាំងណាស់មកផ្ចាញ់ព្រះអង្គនឹងប្រមាណដងតែប៉ុណ្ណាចាញ់ព្រះអង្គរហូតនោះដល់តែផ្ចាញ់ខ្លួនឯងវាមិនឈ្នះបច្ចេះឲ្យអ្នកផ្សេងផ្ចាញ់ព្រះអង្គទៀតថ្ងៃមួយប្រាប់អភ័យរាជកុមារឲ្យសួរសំណួរព្រះអង្គប៉ុន្តែឲ្យអភ័យរាជកុមារនឹងធ្វើដូចជាជ្រះថ្លានិមន្តព្រះអង្គទៅឆាន់ឲ្យប្រស្នាមួយឲ្យចម្លើយពីរប្រស្នាមួយឲ្យសួរព្រះអង្គថាតើព្រះគោដំនឹងដែលនិយាយពាក្យធ្វើឲ្យគេឈឺចិត្តអត់ហើយឲ្យចម្លើយឲ្យទៀតបើពពុទ្ធឆ្លើយថាអត់ដែលនិយាយត្រូវចោទព្រះអង្គថាព្រះអង្គនិយាយកុហកព្រោះព្រះអង្គធ្លាប់លើកទោសទេវតត់ពេលទេវតត់ធ្វើខុសនឹងនិយាយពីទោសកំហុសទេវតត់ធ្វើឲ្យទេវតត់នឹងខូចចិត្តមួយហើយប្រសិនបើព្រះអង្គឆ្លើយថាអ្នកណាធ្វើខុសចិត្តយើងយើងនឹងស្ដីឲ្យអ្នកនោះត្រូវស្ដីបន្ទោសព្រះអង្គថាជាសាស្តាល្អអីនិយាយតាមកំហឹងខឹងអ្នកណាស្ដីឲ្យអ្នកនឹងណាពីចំណុចអញ្ចឹងបើពពុទ្ធឆ្លើយមួយណាខុសទាំងអស់អភ័យរាជកុមារនឹងក៏និមន្តព្រះអង្គមកនិយាយខ្ញុំស្ដាប់ឲ្យបានណាចាំមើលតើព្រះអង្គនិយាយដើម្បីអីនៅពេលដែលគេប្រគេនចង្ហាន់ហើយអភ័យរាជកុមារនឹងខ្លាចចាញ់ព្រះអង្គយកអាសនៈយកទៅអង្គុយចិត្តព្រះអង្គសាកសួរបញ្ហាយកកូនទូចមួយមកដាក់លើភ្លៅដោយបំណងថាបើនិយាយចាញ់ព្រះអង្គក្តិចកូនឲ្យយំញាតិញោមមានចង់ទៅផ្ទះក្តិចកូនណានេះហ៎ដល់តែអញ្ចឹងសួរព្រះអង្គសំណួរហ្នឹងចាំមើលព្រះអង្គព្យាករមិនសួរថាបបិទ្ធព្រះអង្គដល់ចម្រើនតើព្រះអង្គធ្លាប់និយាយពាក្យឲ្យគេឈឺចិត្តអត់ព្រះអង្គអត់តន់ឆ្លើយទេព្រះអង្គសួរទៅវិញសួរថាមនាលអភ័យរាជកុមារមុននឹងតថាគតឆ្លើយតថាគតសួរមួយសិនឧទាហរណ៍ថាកូនតូចរបស់អ្នកនៅលើផ្លូវហ្នឹងវាលេងអត់ដឹងអីច្រឡំលេបអំបែងកែវឬក៏អំបែងនឹងវាដែកឬក៏ស្អីមកឆ្លាក់ជាប់នឹងកហ្នឹងអ្នកដឹងតើអ្នកធ្វើម៉េចញាតិញោមធ្វើម៉េចបើសិនជាវាឆ្លាក់អីនឹងកញាតិញោមធ្វើម៉េចប្រកាសជាខ្វេះយកមកវិញហ្នឹងណាហ្នឹងហើយអភ័យរាជកុមារហ្នឹងឆ្លើយអញ្ចឹងថាអីបើអញ្ចឹងខ្ញុំព្រះអង្គប្រកាសជាខ្វេះយកមកវិញហ៎បានព្រះអង្គសួរថាពេលដែលអ្នកលោកដៃខ្វេះមិនខ្លាចកូនឈឺទេឬមិនខ្លាចកូនឈឺទេឬអញ្ចឹងពេលខ្វេះនឹងឈឺអត់ឈឺអត់ព្រះអង្គសួរអញ្ចឹងអ្នកមិនខ្លាចកូនអ្នកឈឺព្រោះការខ្វេះនឹងទេឬទេខ្លាចវាខ្លាចហើយប៉ុន្តែខ្លាចវាងាប់ជាងវាកើតរឿងកាន់តែច្រើនដូច្នេះឈឺតិចប្រសើរជាងាប់បានព្រះសម្មាសម្ពុទ្ធយ៉ាងណាមិញតថាគតសំដែងពាក្យត្រូវពាក្យត្រង់តែងតែឈឺចាប់ដល់មនុស្សអាក្រក់ហើយព
ពាក្យពិតពាក្យត្រង់តែងតែជាពាក្យដែលជាពាក្យដែលវាយប្រហារមនុស្សអាក្រក់ឧទាហរណ៍ញាតិញោមដែលរក្សាសិលហើយសំដែងអំពីទោសនៃការផឹកស្រាញាតិញោមមានប្របាក់ចិត្តអត់អត់ទេជន់អ្នកផឹកស្រាវិញខំអត់ឃើញអត់ឃើញទេអញាតិញោមរក្សាសិលហើយញាតិញោមឈប់សម្លាប់សត្វចុះបើសំដែងឲ្យចិនកាប់ជ្រូកស្ដាប់វិញសប្បាយចិត្តទេអត់ទេអញ្ចឹងពាក្យពិតពាក្យត្រង់តែងតែតោះត្រជាអ្នកដែលធ្វើខុសហើយវាជាធម្មតាប៉ុន្តែត្រូវគិតពីគោបំណងអ្នកនិយាយដោយព្រះសម្មាសម្ពុទ្ធអញ្ចឹងព្រះអង្គមិនបានមានបំណងឲ្យនរណាម្នាក់ឈឺចាប់ទេក៏ប៉ុន្តែមនុស្សវាមានធាតុពីរអញ្ចឹងមិនអាចធ្វើផ្គាប់ចិត្តមនុស្សទាំងសងខាងបានទេកូនឈឺកូនខ្ចោលចាប់ញាតិញោមចាំបាច់ត្រូវតែកោសខ្ចោលពេលកោសខ្ចោលកូនយំអត់ឈឺអត់តែត្រូវតែកោសបើស្រឡាញ់កូនពិតត្រូវតែកោសមែនទេយ៉ាងណាមិញអាត្មាសិក្សារឿងហ្នឹងហើយបានចេះតែនិយាយហ្នឹងហើយនិយាយទៅក៏មានអ្នកថាត្រូវហើយមែនទេត្រូវហើយក៏មានអ្នកថាហីមិនក៏ចេះតែប៉ះឥឡូវយើងមើលអ្នកនិយាយតែប៉ះគឺប្រកបជាប៉ះរឿងគាត់ដែលគាត់កំពុងធ្វើជាធម្មតាទេញាតិញោមអ្ហាចាស់ចាស់អស់ហើយមិនធំធំអស់ហើយទេណាចាស់ចាស់អស់ហើយតើយើងមានពេលវេលាប៉ុន្មានទៀតសម្រាប់ស្ដារផ្លូវរបស់យើងសម្រាប់ដើរគួយស្ដាប់ធូននេះមិនមែនក្មេងប្រមាណទេតើមានពេលវេលាប៉ុន្មានទៀតសម្រាប់សាងផ្លូវដើររបស់យើងប្រសិនបើយើងមិនតម្រង់ផ្លូវនឹងឲ្យបានត្រឹមត្រូវពីឥឡូវទៅទេតើមានផ្លូវប្រមាណដងទៀតមានអាយុ60នឹងប្រមាណដងទៀតដូច្នេះពាក្យពិតពាក្យស្មោះតែងតោះទៅជាធម្មតាស្រមោចគេតែងសង្ឃើញសមោចងប់នៅកន្លែងណាហ្នឹងឯងគេតែងសង្កេតឃើញថាស្រមោចងប់នៅក្នុងពាងស្ករគេកម្រឃើញស្រមោចងប់នៅក្នុងពាងអំបិលតាំងពីដើមមករហូតដល់សម័យនេះគ្មានណាដែលចាញ់បោកមនុស្សសម្ដីអាក្រក់ទេគឺមនុស្សចាញ់បោកតែមនុស្សសម្ដីផ្អែមប៉ុណ្ណោះក្នុងន័យស្នេហាក៏ដោយសឹកតែបើបងក្បត់អូនឲ្យសូនដូចខ្យល់បើអូនមានកលឲ្យខ្វល់ដូចផ្សែងនេះសឹកតែផ្អែមហ្នឹងដែលវាខូចខ្លួនខកប្រាណអស់ហ្នឹងណាប៉ុន្តែមនុស្សយើងវាចូលចិត្តតែផ្អែមហ្នឹងឯងប៉ុន្តែផ្អែមតែងតែមានបញ្ហាជាធម្មតាគេមិនដែលយោនុយសន្ទូចត្រង់ត្រង់ទៅស្ទូចត្រីទេញាតិញោមដឹងវិធីស្ទូចត្រីទេដែលដឹងទេដើម្បីបំបត្តិការពិតតើគេត្រូវបិទអីបិទនុយប៉ុន្តែនៅខាងពីខាងក្នុងនឹងស្អីហ្នឹងហើយត្រូវហើយវាត្រូវមានផ្លែសន្ទូចនៅក្នុងនឹងមនុស្សដែលគេកុហកបានមាន3ចំណុចចាំណាទី1ល្ងងទី2រៀនច្រើនក៏ដោយឲ្យតែឆាប់ជឿគេទី3ចេះដល់ណាក៏ដោយឲ្យតែលោភលន់គឺសិតតែមនុស្សដែលគេអាចបោកបានហើយដល់តែខឹងខឹងគេបោកថាកុំខឹងគេបោកព្រះពុទ្ធមិនមែនបង្រៀនឲ្យអស់អ្នកបោកទេគឺបង្រៀនមនុស្សឲ្យគេបោកលែងបានញាតិញោមអាដោយព្រះអង្គមិនមែនសំដែងបំបិតសាសនាទាំងអស់ទេក៏ប៉ុន្តែបង្រៀនឲ្យមនុស្សចេះជ្រើសរើសខ្លួនឯងថាផ្លូវណាត្រូវផ្លូវណាខុសបុគ្គលបែបណាដែលមានសត្រូវពិតប្រាកដញាតិញោមដឹងទេសត្រូវនឹងខ្លួនយើងពិតប្រាកដស្អីសត្រូវនឹងសត្វលោកពិតប្រាកដគឺអវិជ្ជាមិនមែនអ្នកដតីទេចិត្តទីពឹងរបស់យើងពិតប្រាកដស្អីគឺបញ្ញាវានៅទាំងខ្លួនយើងនឹងឯងចឹងបានបច្ចុប្បន្ននេះញាតិញោមអាត្មាចិត្តកោតថា
បើយើងកើតតន់ព្រះពុទ្ធសាសនានៅតែមានអ្នកកុហកបានអញ្ចឹងណាចូលទម្រង់យើងគិតបន្តិចតើមើលយើងកើតអត់តន់ធោះព្រះពុទ្ធសោះហ្មងណាតើមានពលឺអីសម្រាប់គិតឥឡូវនៅមានព្រះធម៌សម្រាប់ឲ្យគិតហេតុផលឲ្យគិតបុណ្យបាបនេះនៅក្នុងចិត្តនេះចិត្តបរិសុទ្ធសត្វបរិសុទ្ធព្រោះចិត្តបរិសុទ្ធសត្វសៅមកព្រោះចិត្តសៅមកវាចេញពីចិត្តទាំងអស់យើងគិតអត់ឃើញព្រះធម៌ពលឺប៉ុណ្ណឹងបំភ្លឺប៉ុណ្ណឹងយើងនៅតែគិតអត់ឃើញនៅតែគេកុហកយើងបានចូលទម្រង់តែអត់ធោះសោះមួយទៀតម៉ែឲ្យជាកន្លឹះឲ្យញាតិញោមគិតបន្តិចញាតិញោមធ្លាប់ទៅពេទ្យទេពេទ្យព្យាបាលចាក់ថ្នាំបំបត្តិឈឺចំពោះជំងឺណាដែលវាទ្រាំអត់បានបានគេចាក់ថ្នាំស្ពឹកណាទល់តែទ្រាំលែងបានបានគេចាក់បើនៅទ្រាំបានគេអត់ចាក់ទេពីព្រោះចាក់អានឹងយឺតច្រើនពេកខូចសាច់អត់ងាយជាទេញាតិញោមហេតុអីបានគេដាក់ថ្នាំថ្នាំតូចតូចគេលាបគ្រឿងផ្អែមពីក្រៅឲ្យក្មេងលេបមកពីក្មេងនឹងវាពិបាកលេបតែបើសម្រាប់មនុស្សធំគេមិនបាច់ដាក់អញ្ចឹងទេមនុស្សធំគេមិនបាច់ដាក់អញ្ចឹងកាលណាដាក់ជាតិផ្អែមច្រើនពេកវាខូចគុណភាពថ្នាំប៉ុន្តែសម្រាប់ក្មេងជៀសមិនបានរឿងដាក់ផ្អែមពីក្រៅដោយសារអីវាមិនចេះលេបបើញាតិញោមស្ដាប់ធូននៅចង់ស្ដាប់តាពីផ្អែមញាតិញោមនៅក្មេងដែរគឺក្មេងអាយុច្រើនស្គាល់ក្មេងអាយុច្រើននឹងព្រះពុទ្ធព្រះអង្គប្រោសតអ្នកចាស់ចាស់ទេប៉ុន្តែដោយសារខ្មែរយើងច្រឡំពាក្យចាស់មិនមែនចាស់អាយុទេឥន្ទ្រីចាស់ព្រះពុទ្ធប្រមាលមើលអ្នកដែលត្រូវប្រោសគឺអ្នកណាដែលចាស់ប៉ុន្តែមិនមែនរឹសវ័យចាស់ទេគឺឥន្ទ្រីចាស់ស្អីឥន្ទ្រីធោដែលជាធំស្អីសទ្ធិន្ទ្រីសទ្ធានឹងធំវិរិយន្ទ្រីសេចក្តីព្យាយាមធំសតិន្ទ្រីសតិស្មារតីនឹងធំសមាធិន្ទ្រីមានសមាធិធំបញ្ញិន្ទ្រីបញ្ញានឹងធំប៉ុន្តែដោយសារយើងច្រឡំពាក្យចាស់នេះទើបចាស់ចាស់បានស្ដាប់ធัวឃើញទេទេមករោងហ្នឹងមើលទៅឃើញតែយាយយាយមកពីច្រឡំពាក្យចាស់ហ្នឹងញញុំស្ដាប់ធัวធ្វើអីយកឆ្ងល់ហ៎មើលឆ្លើយត្រូវមើលស្ដាប់ធัวអីមានបញ្ញាឥឡូវប្រាប់ទៅបើស្ដាប់យកបញ្ញាស្ដាប់ធัวអានិសង្ឃអត់បានបញ្ញាទេបញ្ញាគឺជាធម្មជាតិដែលវិនិច្ឆ័យភាពខុសនឹងត្រូវប៉ុន្តែអាត្មាដើរទេសនានិយាយពីបុណ្យវិញបុណ្យមានតែបច្ច័យ4កតញ្ញូតេកណានុពទានកឋិនបញ្ញោសេមាញាតិញោមធ្វើបុណ្យណាចង់តែបានអានិសង្ឃបុណ្យនឹងឯងទេរឿងផ្សេងពីនឹងញាតិញោមថាលោកនេះមិនចេះទេសោះបើធ្វើបុណ្យកឋិនចង់ឲ្យតែនិយាយអានិសង្ឃកឋិនញាតិញោមអ្ហាហើយធ្វើកឋិនតាំងពីក្មេងហ្នឹងអានិសង្ឃ5ហ្នឹងនៅតែអត់ចេះដដែលចឹងឥឡូវមកសួរម្ដងណាក៏សុំតែស្ដាប់អានិសង្ឃកឋិននឹងបានប្រមាណបានប្រមាណមានន័យថារៀនមិនចេះឡើងថ្នាក់សោះតែមកឆ្នាំមុនក៏រៀនអាហ្នឹងឆ្នាំក្រោយក៏រៀនអាហ្នឹងវាអត់មានរីចម្រើនអីសោះមែនទេហ្នឹងហើយកាលពីក្មេងធ្វើបុណ្យបច្ច័យ4ក៏ចង់ដឹងអាបច្ច័យ4ហ្នឹងបានអានិសង្ឃអីដល់អាចាស់ហើយហ្នឹងក៏នៅតែចង់បានអានិសង្ឃហ្នឹងដដែលមានន័យថាការស្ដាប់ធម៌របស់ញាតិញោមអត់ចេះឡើងថ្នាក់សោះបញ្ញាចម្រើនទេជាការពិតហើយបុណ្យអីត្រូវតែនិយាយពីនឹងបន្តិចអបដើមដំបូងហ្នឹងដូចថ្មលើកមិញអញ្ចឹងគឺថារំលឹកគុណអីចេះចេះចេះអាហ្នឹងត្រូវនិយាយបន្តិចប៉ុន្តែបើនៅតែប៉ុណ្ណឹងបញ្ញាអត់កើតទេបញ្ញាអត់កើតឥឡូវយើងមើលពុទ្ធមកបងសំដែងធោ45ព្រះវស្សាបើនៅតែសំដែងអានិសង្ឃប្រមាណតាមបុណ្យហ្នឹងបានធោ 84,000 បឋមខណ្ឌអត់គិតបន្តិចមកបើទៅជួបញាតិញោមបច្ច័យ4ប្រកេនទៀនទៀននឹងបានអានិសង្ឃប៉ុណ្ណឹងរាប់មិនបាន 84,000 បឋមខណ្ឌនៅតែដដែលឡងយល់គ្មានយល់អីទេនេះអញ្ចឹងហេតុដែលស្ដាប់ធัวឲ្យកើតបញ្ញាមិនមែនស្ដាប់ដើម្បីឲ្យបានអីទេគឺធัวដែលលើកឡើងឲ្យញាតិញោមគិត
ដល់តែញាតិញោមគិតយល់អានឹងទៅវាកើតបញ្ញាហើយចុះបើគណៈប្រាប់មកថានេះអានិសងនេះបានប៉ណេះកាប់យល់ទៅអានិសងក៏ថានេះបានប៉ុណ្ណោះកាប់យល់ទៅបញ្ញានោះតើណាវាអត់កើតបញ្ញាទេនេះគឺជារោគរបស់ញាតិញោមញាតិញោមធ្លាប់ទៅពេទ្យទេបាននិយាយពីអាត្មាទៅទេសមកច្រើនសួរអញ្ចឹងសួរថាញាតិញោមចង់ស្ដាប់អីឬក៏ចង់ឲ្យអាត្មាសម្ដែងពីអីស្រេចដឹកគុណចុះស្រេចលោកទៀតណាដូចញាតិញោមទៅពេទ្យពេទ្យសួរថាឈឺអីហើយចង់រកថ្នាំអីស្រេចលោកពេទ្យថាចាក់អីចាក់ពេទ្យមិនដឹងថាយើងឈឺអីវាទន់តែយើងប្រាប់ឲ្យញាតិញោមថាសម្ដែងអីសម្ដែងទៅមានន័យថាញាតិញោមមិនខ្វល់ទេសម្ដែងអីក៏ដូចតែគ្នាលោកណាដូចអាលោកណាទេចប់យកលុយដូចគ្នាបិទទេឲ្យតែហើយហើយណាអាត្មាលើលែងសូវសម្ដែងធោះដោយសារអីញាតិញោមអាត្មាមើលទៅដូចកាក់កំឡាំងដោយសារអីដោយសារនៅក្នុងពុទ្ធបរិស័ទយើងហ្នឹងទុកការសម្ដែងធោះគ្រាន់តែជាការបង្រ្គប់កិច្ចអត់ទុកការសម្ដែងធោះនឹងសំខាន់ប៉ុន្តែអាត្មាអ្នកសម្ដែងនេះសំខាន់ណាស់អ្នកវ័យនេះវ័យទៅរកប្រពន្ធនេះប៉ុន្តែលះបងវ័យនោះដើម្បីធ្វើការងារហ្នឹងសំខាន់អត់ហើយទេមិនបកទេប្រមូលលុយណាទេចូលបនហូតហ្នឹងអាត្មាបយលភិកច្រើនហាល់ថ្ងៃក្មេងៗយល់ជាងយាយៗនិយាយមែនណាក្មេងៗសរសេរមកអាត្មាច្រើនណាហើយយាយៗហោះដលេលេង Facebook ហ្នឹងឥឡូវអាត្មាបង្កើតเพจទៅក្មេងៗខ្លះនៅថៃនៅកូរ៉េនៅម៉ាឡេនៅណែណែបារាំងអង់គ្លេសអីអ៊ីមែលមកអាត្មាច្រើនណាអ៊ីមែលមកគឺសំដែងពីចិត្តសบายចិត្តថាខ្ញុំមិនដឹងសោះខ្ញុំមិនដឹងថាធោះពពុទ្ធហ្នឹងគេសម្រាប់រៀនទៅវាជួយដល់ជីវិតអញ្ចឹងសោះពីមុនវាកើត stress វាកើតពិបាកចិត្តតាំងតែស្ដាប់ធោះមកវាសบายចិត្តមានរឿងរ៉ាវអីតិចតួចចេះសម្របសម្រួលឃើញទេគេយកធោះហ្នឹងយកទៅដាក់ក្នុងចិត្តអញ្ចឹងមកគេសួរអាត្មាថាតើព្រះធោះពពុទ្ធសាសនាជួយស្អីដល់សង្គមខ្លះមុននឹងអាត្មាឆ្លើយសំណួរនេះអាត្មាត្រូវសួរមួយសិនថាតើសង្គមហ្នឹងយកធោះស្អីខ្លះយកទៅធ្វើมันខុសគ្នាពីពេទ្យទេពេទ្យល្បីពូកែប៉ុណ្ណាក៏ដោយថាតើពេទ្យនឹងអាចជួយស្អីដល់អ្នកជំងឺខ្លះមុននឹងសួរសំណួរហ្នឹងសួរតើជំងឺសិនតើអ្នកជំងឺបានយកថ្នាំទៅលេបអត់ប្រសិនបើអ្នកលេបលេបថ្នាំហ្នឹងអ្នកជំងឺហ្នឹងមិនលេបថ្នាំទេឬក៏លេបដែរលេបមិនតាមបទបញ្ជារបស់ពេទ្យទេហើយបន្ទោសពេទ្យថាអត់កើតឧទាហរណ៍សូម្បីតែសិល5តើប្រមាណភាគរយនៃខ្មែរយើងនៃកាន់សិល5ស្ថិតិក្នុងបញ្ជី 95% តែបើស្ថិតិមគ្គផឹកស្រា 95% វិញអានឹងត្រូវហើយបន្តបន្តពុទ្ធសាសនាចេញចេញចេះដោយកលែងសេអាខ្លែងខ្លាយនឹងធ្វើអញ្ចឹងអាត្មាមើលវីដេអូអាត្មាថាសម័យនេះឲ្យមនុស្សអីក៏នៅលងងឯលងងយ៉ាងនេះតម្រៀបគ្នាតម្រៀបគ្នាឲ្យព្រះគេនឹងដើរកឡងដើរជន់ហើយសរីសួស្តីព្រះសេអាមេត្រីយើងដឹងហើយថាទល់តែអស់សាសនាព្រះសម្មាសម្ពុទ្ធហើយមនុស្សរាវរហូតទៅដល់អាយុ10ឆ្នាំហើយឡើងរហូតដល់មកអសង្ខៃចុះរហូតដល់80000ឆ្នាំមួយសែនឆ្នាំនោះព្រះសេអាមេត្រីមានប្រជជន80000ឆ្នាំហើយកម្ពស់80ហត្ថឯនោះមនុស្សសម័យនោះគេឯងលៀងឲ្យកលន់ឆាក់មកទៅព្រះសេអាបានអីរៀងប្រហែល6គុណនេះទៅគ្រាន់ណាស់ប៉ុន្តែអាត្មាថាឥឡូវហ្នឹងគេបំបត្តិវត្តហ្នឹងគេដកលោកពីនឹងចេញខ្លះគេថាសាធុចឹងតែអាត្មាថាមិនសាធុទេបំបិតកលែងនឹងមួយបានណាអាត្មាថាមិនល្អទេបើយើងវាចិត្តអាត្មាអាត្មាចង់ឲ្យគាត់ធ្វើទៀតដើម្បីចង់ដឹងតែមនុស្សលងងប្រមាណទៀតយើងគ្រាន់បំបិតគាត់មានអស់មនុស្សលងងឯណាយើងត្រង់តែបិតគាត់មានន័យថាប្រសិនបើគាត់នៅតែបន្តទៀតមនុស្សនៅតែជឿទៀតរឿងដែលសំខាន់បំផុតវាទល់តែបង្រៀនមនុស្សទាំងឡាយនឹងឲ្យវាឈប់លងងដោយប្រទេសគេរីចម្រើនចឹងវាទល់តែមានធនធានមនុស្សនឹងច្រើនមនុស្សយល់ដឹងច្រើនទៅប្រទេសគេរីចម្រើនបានអាត្មាដើរប្រទេសគេរីចម្រើនដល់មើលទៅវាសំតែរីចម្រើន
ដល់មកយើងខ្រធ្វើវាសំតខ្រព្រោះអត់ចេះធ្វើម៉េចមនុស្សក៏លន់ឆឹកបោកបានដែរមែនទេដល់ឃើញគេដើរចន់ស្មានថាមើលមុខសំតគេចន់មែនពេលអាត្មានិយាយខឹងអាត្មាទៀតណាប៉ុន្តែឥឡូវភ្ងាខ្លួនភ័យគ្រប់គ្នាខ្លះលេងប្តីលេងប្រពន្ធដោយសារអញ្ចឹងនិយាយពីលោកសោតប្រាប់មង្គល38ប្រការមិនឲ្យសែបគប់បុគ្គលពាលឲ្យសែបគប់បុគ្គលបណ្ឌិតទៅទៅរហូតសាធុគ្រប់តបុណ្យប៉ុន្តែយល់ទេយល់ទេអត់យល់នឹងឲ្យបើគេបោកបានហ្នឹងឥឡូវអាត្មាទេហើយញាតិខ្ញុំស្ដាប់បន្តិចទៀតញាតិខ្ញុំសម័យទៅ10000ឆ្នាំមុនសម័យនោះមនុស្សអត់តន់ចេះធ្វើផ្ទះនៅខ្លួនឯងទេរស់នៅដូចសត្វចឹងភ្លៀងមករត់ចូលរូងចូលកាហៀភ្នំអីចឹងណាស្រាប់តែមានបុគ្គលអស្ចារ្យម្នាក់គាត់ចេះវេទមន្តឲ្យតែមេចិត្តភ្លៀងគាត់ប្រើវេទមន្តគាត់ទុកភ្លៀងអត់ឲ្យធ្លាក់អត់ឲ្យទៅទឹកមនុស្សបើក្តៅពេកគាត់ប្រើវេទមន្តទៅឲ្យត្រជាក់មានមនុស្សម្នាក់ទៀតគាត់អត់មានវេទមន្តទេតែគាត់ចេះបង្រៀនមនុស្សឲ្យចេះធ្វើផ្ទះនៅការពារភ្លៀងការពារក្តៅការពារខ្យល់តើមនុស្សពីរនាក់នឹងណាសំខាន់ជាងយើងអាងមនុស្សម្នាក់នឹងជួបមនុស្សម្នាក់នឹងងាប់បាត់ទៅវេទនាតដៅឃើញអត់តែបើយើងចេះធ្វើផ្ទះនៅខ្លួនឯងយ៉ាងណាមិញព្រះពុទ្ធព្រះអង្គបង្រៀនឲ្យយើងទាំងអស់គ្នានឹងណាមានបញ្ញាជាគ្រឿងវិនិច្ឆ័យរៀងៗខ្លួនអត់ឲ្យពឹងបញ្ញាគេទេអត់ឲ្យពឹងបុណ្យបារមីរបស់អ្នកដទៃទេគឺត្រូវតែជួយខ្លួនឯងអត្តាហេអត្តណោនេថោខ្លួនជាទីពឹងរបស់ខ្លួនពាក្យថាខ្លួនទីពឹងខ្លួនតើខ្លួននឹងជាស្អីសំដៅទៅដល់បញ្ញាបើអត់បញ្ញាទេពឹងខ្លួនឯងមិនកើតទេញាតិញោមយល់ខ្លះទេស្ដាប់ធម៌ធ្វើម៉េចឲ្យកើតបញ្ញាគឺស្ដាប់ធម៌ណាដែលជាការពិតកុំព្យាយាមស្ដាប់ធម៌ណាដែលជាតម្រូវចិត្តរបស់យើងយើងទៅពេទ្យមិនមែនយើងទៅកំងពេទ្យឲ្យចាក់យើងទេស្ដាប់ឲ្យបានយើងទៅពេទ្យយើងឈឺអញ្ចឹងពេទ្យត្រូវពិនិត្យដាក់ថ្នាំទៅតាមជំនាញទើបជាការព្យាបាលតែបើយើងទៅដល់ពេទ្យពេទ្យអើយថ្នាំណាល្វីងខ្ញុំអត់លេបទេណាថ្នាំណាចុកក៏ខ្ញុំអត់ចាក់ដែរពេទ្យព្យាបាលមិនបានទេយ៉ាងណាមិញពេលយើងស្ដាប់ធម៌បើយើងចង់ស្ដាប់តែធម៌ផ្អែមនោះទៅឆ្អល់ពោះទៅរហូតណាគ្មានជាទេញាតិញោមអត់ជាទេអត់ជាទេមិនត្រឹមតែមិនជាទេលប់ជំងឺទៀតគឺខឹងអ្នកទេហ៎លើករឿងទុគតិអហេតុកៈបុគ្គលឃើញទេនេះដែលយើងរៀនទៅវាសម្ព័ន្ធជាមួយនឹងបរមត្តធម៌ចឹងទៅអាជំនឿដែលជឿថាគេយកទៅណាហ្នឹងវាអស់ឯងហ្មងហ្នឹងវាឃើញតែហេតុហើយនឹងផលនៅក្នុងហ្នឹងសត្វមាននរមានដេតិឆានមានប៉ុន្តែវាមានតែអីវាមានតែផលរបស់អំពើមើលទៅអំពើទៅវាអ្នកផលិតប៉ុណ្ណឹងអត់មានឃើញអត្តានៅក្នុងហ្នឹងទេអញ្ចឹងតាំងពីនរប្រែតដេតិឆានសូរកាយនាគគ្រុឌឥឡូវមិញមុនមកមិញមើលពលមានមួយនាគចូលស្រីម្នាក់នឹងនាំគ្នាលេងភ្លេងប៉ិនពៀតយកកាយឈូកទៅថ្វាយសិអាមិនតន់ដោះស្រីរួចផងអាលូននាគសង្ស័យបន្តិចទៀតមានយមរាជចូលមិនពី3សប្តាហ៍មុនកាលណាឃើញពស់ថ្លាន់នៅប្រកៀបឈើនិយាយពីនាំគ្នាយកទៅបន់អើវាបានល្អដែរយកអាជំនឿហ្នឹងមកមិនហ៊ានវាយថ្លាន់ហ្នឹងបានអាជំនឿហ្នឹងទប់គ្នាឲ្យគ្នាបានរស់ដែរណាបើនិយាយពីផលប្រយោជន៍បានវារស់តែបើមិនជឿអញ្ចឹងទេស្ងោមែនទេបើមិនជឿអញ្ចឹងទេស្ងោហ្មងមែនមេត្តាអីទេណាមែនមេត្តាអូអាណិតវាថែទុកវាឬក៏ថាបញ្ជូនទៅសួនសัตว์អីអញ្ចឹងឲ្យគេថែរសាអីអត់ទេងាយទេបានជឿថាវាពោះអ្នកតាកាន់ទៅបានរស់ដែរអញ្ចឹងបើអាត្មាមើលឃើញប្រយោជន៍គ្មានប្រយោជន៍អីប្រយោជន៍ត្រឹមវារស់តែបើសិនដកជំនឿនឹងមួយទៀតស្ងោហ្មងមែនទេ
នឹងអាស្បែកដោយស្បែកខ្លាញ់ដោយខ្លាញ់ញញោមអាដូចអាថាអញ្ចឹងអាថាបំបិតតែសេអាខ្លែងខ្លាយមួយមិនសាធុកើតទេឲ្យតែមិននំគ្នាផ្សព្វផ្សាយមិននំគ្នាពង្រឹងការយល់ដឹងអំពីកម្មផលនឹងឲ្យច្បាស់គង់តែមានអីទៀតឥឡូវដូចអាថាមិនតាន់ដឹងផងចេញមកទៀតហើយមិនដឹងទៅបញ្ចូលមែនឬក៏ធ្វើឥឡូវថាមិនបាច់ថាធ្វើទេឥឡូវស្មាសួរញាតញោមឧទាហរណ៍ថាពលឹងញាកនឹងមកចូលមែនញាតញោមធ្វើម៉េចណាស្មាសួរអេឧទាហរណ៍ទេឥឡូវយកថាគេធ្វើអានឹងវាជារឿងមួយប៉ុន្តែឥឡូវឧទាហរណ៍យារីបកាច់តោងញាកចូលឥឡូវហ្នឹងឧទាហរណ៍ឥឡូវទៅយើងធ្វើម៉េចទាំងអស់គ្នានេះស្មាសួរអេមើលឲ្យចម្លើយស្មាមួយមើលឥឡូវមិនបាច់ថាធ្វើទេណាថាចូលមែនតែនមើលធ្វើម៉េចឲ្យសមគួរណានាកចូលតូងបកាច់ទៅដល់ទៅហែលទឹកទុយណែនៅអញ្ចឹងណាឧទាហរណ៍ឥឡូវឧទាហរណ៍ថាបញ្ហានេះវាកើតនៅក្នុងក្រុមយើងហ្នឹងណាឧទាហរណ៍មើលតើយើងទាំងឡាយនឹងជួយរបៀបម៉េចវិញសង្ស័យតលុតជង្គង់សុងទឹកភ្លៀងឯងឥឡូវអាត្មាថាទោះបីមិនកុហកក៏ដោយណាស្ដាប់អាត្មាថាឧទាហរណ៍ខ្មោចឪពុកនឹងមកចូលមែននាកនឹងមកចូលមែនទេវតាមកចូលមែនតើយើងធ្វើម៉េចឥឡូវជួយសូមដោះស្រាយទៅមើលតើត្រូវរកពិនពៀនត្រូវរកស្អីមកបន់ស្រន់អញ្ចឹងឯងម៉េចអាត្មាជួបប្រទេសញោមស្រីអាត្មាខ្មោចចូលមែនទេថាគ្មានម៉េចទេស្ដាប់អាត្មាបរៀនតាំងពីយូរយល់ឬគ្មានទៅឆ្ងល់ថាត្រូវធ្វើម៉េចទេហើយបើសួរថាធ្វើម៉េចមាននេះគ្មានយល់ទេហើយបើរៀនមួយគ្នាយូរអត់យល់ធ្វើម៉េចឲ្យមនុស្សដែលឲ្យស្អាតដល់ជន់នោះយល់នោះមើលអាសាលាចាស់ហ្នឹងញោមស្រីមកព្រៃហ្នឹងព្រៃធ្លាប់ចូលគេចូលអីនៅស្រុកហ្នឹងក៏ចូលដែរមិនមែនទឹមចូលញោមទេតាមមកចូលដល់ណាកាលហ្នឹងពេទ្យខេងអញ្ចឹងគ្រូពេទ្យខេងអញ្ចឹងគាត់ចាក់ថ្នាំនោះគាត់ភ័យគាត់ម្ដងឡើងម្ដងចុះអាតង់ចុងហើយភ្នែកញោមស្រីឡើងក្រហមចង់ចិញ្ចឈាមចិញ្ចមកហើយយូរយូរទៅញាក់ដៃញាក់ជើងចាស់និយាយទៅយូរយូរមិនមែនសម្ដីញោមស្រីចិញ្ចស្អីមកមិនដឹងហើយទីបំផុតមិនក៏ញោមស្រីលែងខ្មោចចូលគ្មានអីក្រៅពីភាពស្មោះត្រង់និងបរតនៈត្រៃទេជួយព្រះអង្គថាអីតើព្រះអង្គអះអាងអញ្ចឹងណាព្រះអង្គអះអាងជាមួយភិក្ខុថាមនីលភិក្ខុទាំងឡាយឲ្យតែអ្នកទាំងឡាយមានពុទ្ធរតនៈនឹងជាទីរលឹកមានធម្មរតនៈជាទីរលឹកមានសង្ឃរតនៈជាទីរលឹកពិតប្រាកដថាអ្នកតថាគតធានាថាមេមិនអាចជ្រែកចិត្តអ្នកបានទៅសួរអ្នកខ្មោចចូលទាំងអស់បើច្បាស់កោតអត់ច្បាស់ទេនឹងអានឹងវាដូចមិនអស់ទេឥឡូវថាអាត្មាប្រហែលប៉ុណ្ណឹងចេះមានរឿងឯនេះឯនោះណាវាច្រើនណាស់ច្រើនណាស់រាប់មិនអស់ទេជាទួតមួយអាត្មាមួយមនុស្សគ្មានបានការអីគេថាថាស្អីអ្នកត្រង់ឯណាមកចូលផ្អល់តាំងពីខេតនេះខេតនោះទៅថ្វាយអង្គមជុំគ្នាហ្នឹងមនុស្សអត់ប្រយោជន៍សោះហ្នឹងញាតញោមមិនដឹងបយល់មិនយល់រឿងហ្នឹងទេហត់ដូចទេញោមស្រីនឹងជាការជាចឹងដំបងឡើយកន្លែងហ្នឹងម្ចាស់ផ្ទះមុនវាមានប្រវត្តិបាញ់ខ្លួនឯងស្លាប់នៅហ្នឹងគឺថាខ្មោចលងវាមិនហ៊ានដើរទៅយប់ហ្នឹងហើយអ្នកនៅចិត្តហ្នឹងហីមិនក៏ហ៊ានមកនៅហើយសួរថាតើអាត្មាធ្វើអីវត្តសមាស្អីដាក់ស្អីគ្មានទេមកខ្មោចពីមុនមកកកោកហើយទីបំផុតទៅបងប្អូនអីឲ្យវារសាសិលទៅព្រឹកនមស្ការសង្ខេបចឹងទៅល្ងាចមុននឹងសម្រាប់នមស្ការព្រះអង្គសង្ខេបចឹងទៅមិនដែរឃើញស្អីទៅមើលគាត់រៀបគាត់រៀបរំលឹកគុណឪពុកម្ដាយរឿងស្អីណានៃអត់មានមានស្អីខ្មោចធ្វើពីណាបានទៅនរណាដែលជឿវាទេអតិតក្រោយឲ្យចម្លើយអាត្មាឲ្យល្អថាប្រសិនបើ
ដូចរឿងករណីដែលថានាកចូលអញ្ចឹងណាអ្នកខ្លះគេសង្ស័យថាធ្វើទេប៉ុន្តែឡើយអាថានចេះចុះឧទាហរណ៍ថាចូលមែនតើយើងធ្វើម៉េចយើងទាំងអស់គ្នាហ្នឹងនៅជុំវិញយើងធ្វើម៉េចក្នុងនាមយើងបានរៀនធម៌យូរហើយហ្នឹងធ្វើម៉េចគិតទៅហើយទៅថ្ងៃណាណាវាចូលមែនហ្នឹងឯដែលថាជឿណាស់ហ្នឹងដោយសារអីដោយសារជឿការខ្មោចវាចូលមកនិយាយនេះត្រូវនិយាយនោះត្រូវជឿថាមែនក៏វាមែនទៅត្រូវក៏វាត្រូវទៅណាឧទាហរណ៍អាត្មាមិនមែនថាកុហកទេប៉ុន្តែក្នុងនាមយើងជាអ្នកចេះដឹងរឿងហ្នឹងធ្វើម៉េចជាមួយអាខ្មោចមែនទេទៅចូលមកហ្នឹងឬក៏យើងត្រូវអូប៉ិនពៀតអូអីអាវីដេអូដែលថ្មឃើញមួយផ្លេតហ្នឹងគណៈឃើញហ្នឹងរហូតទឹកគេចាក់ក្នុងអាអាងទឹកគេងូតទឹកហ៎លើកស្រីហ្នឹងទៅដាក់ក្នុងហ្នឹងគេធ្វើជើងគេខ្វិចនេះហែទឹកហ្នឹងហ៎ហែនៅក្នុងអាអាងអាស៊ីងអាគេងូតទឹកក្នុងកតុបទឹកណាប្រប៉ិននេះវែងមកមនុស្សហ្នឹងហើយគេយកការឈប់ការអីមកភ្លេងប៉ិនពៀតទូងនងពេញហ្នឹងអីហ្នឹងស្អីបើចောက်ចាប់បោះទឹកស្រះហ្មងល្អមកនៅចិត្តតលេអីបោះអឺមើលនេះនឹងហែលមើលដឹងអើឡើងស្មាថាវាមែនក៏មែនទៅអីក៏អីទៅប៉ិនខិនថាមើលទាំងវើហ្នឹងមនុស្សវាអត់មានទីពឹងខ្លួនឯងអីបន្តិចទេតាមពិតបើនាកមកចូលមានន័យថាមនុស្សនឹងវាមានគ្រោះថ្នាក់ហើយមនុស្សនឹងវាមានបញ្ហាហើយយើងអត់ព្រមជួយរំដោះគ្នាធ្វើម៉េចឲ្យវារួចពីអញ្ចឹងអញ្ចឹងវានាំគ្នាទៅបន់ស្រន់សុំសុខគ្រប់តែគ្នាទៅគឺមានទៅជួយគ្នាណានឹងអាប្រះយករៀងខ្លួនហ្នឹងហើយស្មានញាតិញោមឯងចង់ឲ្យនាកប្រកាច់ប្រកាន់មកចូលអញ្ចឹងណាអញ្ចឹងអ្នកណាដែលវាមានបញ្ហាខ្មោចចូលក្តីវាមានបញ្ហាស្អីចូលក្តីមានន័យថាមនុស្សនឹងវាលែងប្រក្តីហើយមានន័យថាគ្នាវាមានបញ្ហាហើយបញ្ជាខ្លួនឯងវាលែងកើតហើយមនុស្សខ្មោចចូលមិនមនុស្សស្រួលណាមនុស្សមានបញ្ហាហើយយើងនេះដែលមនុស្សអត់ខ្មោចចូលវាគួរតែជួយគ្នាមើលអត់ដឹងជួយរបៀបម៉េចទេហ្នឹងឯងមានតបន់ទៀតឡើយវាមានតែមានរោវិធីអីដើម្បីជួយគ្នាឲ្យវាខ្មោចវាឈប់ចូលអីចឹងទៅហើយដល់តែមិនចឹងនាំគ្នាតបន់សុំសុខសេរីកូនចៅជាការសំដីតែមិនជួយគ្នាទេនេះទៅសុំសុខគ្រប់តែគ្នាចឹងអាត្មានិយាយដាក់វាមិនតន់ចប់ថាសេអាខ្លែងខ្លាយនេះតាមមើលក៏គឺគ្មានយកទោសអីតែមិននិយាយគ្មានទទួលស្គាល់ពាក្យខ្លួនឯងរហូតឥឡូវដោះសារថាទូមង្គមមិនដែលនិយាយថាខ្លួនឯងជាព្រះសេអាឯណាវីដេអូទើបចេញមកទៀតគេហៅទៅសួរក្រណាត់ធ្វើបុណ្យប្រាថ្នាជាតិក្រោយឲ្យបានទៅជាព្រះសេអាវាទៅចិញ្ចេះវិញហើយវីដេអូថ្ងៃមុនទើបអភិសេកឃើញវីដេអូអភិសេកត្រាស់ដឹងហើយហ្នឹងមើលនិយាយមានទទួលពាក្យខ្លួនឯងណាអត់អលីងមកនឹងឯងលើបលាំងឲ្យតែងតាំងឧបាសកនេះសេរីឯណាសាវកសានឯណាអស់ហើយហ្នឹងនឹងតែងតាំងមួយហើយហ្នឹងវីដេអូមានតើដល់គេហៅទៅសួរទៅមានដែរប្រាថ្នាមានដែរថាខ្លួនឯងសេអាណាខនខំធ្វើបុណ្យកសាងនឹងដើម្បីក្រៃលោមានឧបនិស្ស័យទៅជាតិក្រោយទៅបានត្រាស់ជាសេអាតែឥឡូវយើងពាក់វីដេអូមើលទាំងអស់គ្នាថ្ងៃមុនហ្នឹងជាយោហើយអីហ្នឹងថ្ងៃមុនយកមកចែកឲ្យមើលហ្នឹងជាយោហើយអីហ្នឹងអរហើយវីដេអូខ្លះនេះគេតែងតាំងបាសិកាណានៅកាណាដានៅស្អីណាសាវកនេះសាវកនោះនឹងហើយគេថាដូចតែគ្នាហ្នឹងយើងឲ្យអង្គដំប្រសំណៈគោដំដូចតែគ្នាហ្នឹងសាវកនេះសាវកនោះដូចតែគ្នាហ្នឹងឃើញទេដល់គេហៅទៅសួរទៅមានតែថាខ្លួនឯងជាព្រះសេអាណាគេធ្វើបុណ្យកសាងដើម្បីទៅជាតិមុខទៅជាព្រះសេអាបើប៉ុណ្្នឹងឲ្យមនុស្សនៅជឿនឹងជឿទៀតអូវាឆ្លាស់ទៅចុះណាទៅវីដេអូគាត់ថាទៅចុះលើឡានទៅចូលដល់កន្លែងទីខែគេហ្នឹងយ
្នឹងហើយហ្នឹងហើយអើអញ្ចឹងបានស្មាថាបំបិតកត់មួយក៏វាល្អហើយប៉ុន្តែល្អតែបន្តិចអត់តែបន្តិចទេប៉ុន្តែឲ្យតែមនុស្សអត់យល់ទោះបីអត់គាត់នឹងគាត់គង់ទៅទៅអ្នកផ្សេងទៀតទេឲ្យតែល្បីថាប្រកែងចេះចេះគង់ទៅទៅទៀតទេពុះធៀបវាអញ្ចឹងព្រះអង្គថាសត្វលោកត្រូវគ្នាដោយធៀបយើងថាអីអញ្ចឹងជឿដែរថាទេធៀបជឿនឹងវាអញ្ចឹងមួយសម័យព្រះមកណាខ្លះខ្លះធៀបជឿទៅជឿអាចែលហ្នឹងអាទៅជឿជាពុកៈអីអញ្ចឹងយើងថាអីអញ្ចឹងជឿដែរទេធៀបជឿនឹងវាអញ្ចឹងជំនឿគ្មានភ្នែកទេណាអញ្ចឹងមកអង់គ្លេសគេថា blind faithblind faith ហ្នឹងប្រែថាជំនឿងងឹតវាងងឹតងល់ជំនឿហ្នឹងមិនបាច់យកហេតុផលអីមកនិយាយទេមិនបាច់យកទេឥឡូវនៅឥណ្ឌាខ្លះទៅជឿគោទៅគោរពគោឥណ្ឌាគោរពគោការថ្វាយទៅឥណ្ឌាលើកមុននិយាយពីគោនៅដេញតាមផ្លូវហ្នឹងឡានតិចថាហ៊ានទៅចុះដេញគោទៅប្រជាជនចុះដេញវាយងាប់គោព្រះគេណាបើថាគោនៅដេញតាមផ្លូវអញ្ចឹងនៅឈប់ឡានហ្នឹងរហូតដល់លោកគោហ្នឹងគាត់ដើរចេញគោទាំងអស់គេទុកជាព្រះពេញតែក្រុងហ្នឹងទឹមប៉ុន្មានឆ្នាំនេះទេដែលគេយកគោចេញពីក្រុងនិយាយពីរដ្ឋហើយបើយកគោចេញពីក្រុងតែហ៊ានដូចធ្វើរដ្ឋប្រហារចឹងមិនយកចេញបានបើមិនចឹងប្រជាជនវាយងាប់ជំនឿឃើញទេគោគឺព្រះហ្នឹងហើយលោកវិណាថាអើគោដំមួយព្រះអង្គដែរហ្នឹងដល់កគោដូចគ្នាពេលព្រឹកចឹងគោហ្នឹងដើរតាមផ្ទះចឹងទៅប្រជាជនគេយកអាហារយកអីមកឲ្យគោគេហ្នឹងដូចលោកដើរបាន់បាតចឹងណាឥឡូវលោកយើងទៅដើរបាន់បាតដល់ឥណ្ឌាបានអីស៊ីចាញ់គោទេចឹងមិនថាយ៉ាប់តែជំនឿវាទៅណាហើយវាទៅនឹងហើយយើងទៅថាគេភ្លើមើលទីបំផុតយើងហ្នឹងឯងអ្នកភ្លើយើងដឹងការពិតទៅនិយាយប្រាប់មនុស្សអត់ដឹងប៉ុន្តែមនុស្សអត់ដឹងច្រើនជាងយើងទីបំផុតណាយើងហ្នឹងឯងត្រូវថ្មងរបស់មនុស្សទាំងអស់គ្នាហ្នឹងអញ្ចឹងបានអ្នកប្រាជ្ញទស្សនវិជ្ជាមួយគាត់ថាណែនាំប្រយោជន៍ប្រាប់មនុស្សល្ងងទីបំផុតអ្នកណែនាំគេហ្នឹងនឹងត្រូវបានគេថាអ្នកឯងគឺជាមនុស្សល្ងងវិញចុះគេទៅអស់ហើយនឹងអាតែហោដូចកាលដែលពីដើមឡើយយើងថាផែនដីតប៉ែតអញ្ចឹងហើយដល់អ្នកប្រាជ្ញគេរកឃើញនៅផែនដីមូលអណាថានោះឈួតតែមកផែនដីនឹងហើយដល់គេថាផែនដីវិលអថានោះឈួតទៀតឃើញអត់អញ្ចឹងការពិតហ្នឹងមិនមែនចិត្តតែប្រាប់ទៅគេយល់ទេណាងាយទេថាស្រួលស្រួលបាត់ខ្លួនលើហ្នឹងមនុស្សល្ងងហ្នឹងទៅសម្លាប់មនុស្សចោលផុយដូចសម័យពលពតគេប្រើឲ្យសម្លាប់អ្នកចេះដឹងគេប្រើមនុស្សចេះគេប្រើមនុស្សល្ងងមនុស្សល្ងងឯណាទៅស្គាល់គុណតម្លៃមនុស្សចេះអាមនុស្សចេះហ្នឹងពិបាកតាបាក់ប្រើហ្នឹងហើយអត្រាសរុបមកទៀតថានៅពេលដែលមនុស្សខ្មោចចូលក្តីមនុស្សនាគចូលក្តីស្អីចូលក្តីមនុស្សនឹងនៅជាមនុស្សធម្មតាឬក៏មនុស្សមានបញ្ហាមនុស្សមានបញ្ហាហើយបើពេទ្យគេថាសរសៃប្រសាទណាហើយឯងព្រមធ្វើម៉េចឲ្យវាស្វាងនាំគ្នារកពិនពៀតមកសុំសុកសុំសេរីចប់ហើយចុះប្រពន្ធនឹងរកសុកឲ្យយើងវាមិនគ្រប់ទេអីទៅសុំខ្មោចបន្ថែមទៀតហ្នឹងអញ្ចឹងតើមកជាប៉ាវាទៅរកក្រៅបន្ថែមហ្នឹងមកពីប្រពន្ធវាមិនគ្រប់កុំបតោអានឹងអានឹងយើងកើមកប្តីទៅទៅរកក្រៅទៀតហ្នឹងគ្រប់អត់ចិត្តហ្នឹងវាគ្រប់អត់វាអត់ហ្នឹងអញ្ចឹងយាយដែលមិនស្មោះជាមួយប្រពន្ធហ្នឹងវាសំមុខហើយសន្យាមួយព្រះអង្គថាគ្មានយកអីទៀតទេណតិមេសរណង្អញ្ញង្វត្តដតីជាទីពឹងទីរលឹកខ្ញុំប្រករណាមិនមានឡើយមានតែព្រះពុទ្ធជាម្ចាស់ជាទីពឹងទីរលឹកដល់ប្រសើររបស់ខ្ញុំអេតេនសច្ចវច្ចេនជាយមង្គលសូមសេរីសួស្តីជាយមង្គលចូលមានព្រះករុណាដោយកិរិយាពលនៅពាក្យសច្ចៈនេះសច្ចៈ
ខណៈនេះចូលបន្តិចលុតជង្គង់ណាណីហ៎សំមុខហ៎អញ្ចឹងសត្វតែមនុស្សចិត្តអត់ស្មោះទាំងអស់អញ្ចឹងតើវាទៅមានទៀតនឹងសំមុខហ៎ឃើញសត្វតែអត់ស្មោះហ៎អ្នកណាអ្នកអត់ស្មោះជាមួយប្រពន្ធគឺយាយៗនឹងតែមកហ៎គិតមើលឧទាហរណ៍ដូចស្មាឧទាហរណ៍ថាប្តីនឹងមុននឹងចេញទៅខាវសន្យាជាមួយម៉ែវាថាម៉ែវាឲ្យកុំព្រួយរឿងចឹងចឹងខ្ញុំមិនទៅប្រទេសប្រាស់អីទេជឿបងចុះអូនជឿចុះប៉ិនខណ្ឌតែចេញពីផ្ទះបន្តិចលោកទេទៅគេនិយាយមួយទៀតណាអូយយីប៉ិនឹងមានដឹងអីទេតោះយើងគេទៅជួបគ្នាណាទៅបានមកវិញគេទិញជៀនមួយមកយកចិត្តប្រពន្ធទៀតប្រពន្ធនេះគ្មានដឹងខ្យល់អីទេប្តីអញល្អណាចឹងប្តីនឹងស្មោះហ៎ស្មោះអត់ចេះយាយដែលខ្វែងគុំព្រះអង្គថាគ្មានយកស្អីទៀតទេចេញតែពីព្រះអង្គទៅទៅបន់ស្អីទៀតនោះស្មោះហ៎សំមុខហើយគុំនឹកពៀនណងនឹកពៀននឹងឆ្ងាយហើយដើម្បីនឹកពៀនឲ្យមកកាត់វាទៅតែកាត់អានឹងចេញណាចុះព្រះអង្គមិនសំដែងអរិយមេអង្គ8ព្រះអង្គអរិយមេអង្គ8គឺផ្លូវត្រង់ផ្លូវកដាលតែចុះទៅឯនេះទៅឯនោះនឹងអានឹងចំផ្លូវអត់កណ្ណាសង្ស័យដំណើរយូរហើយឧទាហរណ៍ឥឡូវយើងត្រូវដើរទៅនឹងប្រពុតប្រាប់យើងថានឹងផ្លូវនឹងត្រង់ឲ្យទៅដល់ត្រង់ទៅដល់កុដនឹងប៉ិនតែចេញទៅពីព្រះអង្គទៅឃើញផ្លូវនេះឃើញផ្លូវនោះសង្ស័យតានេះហើយហីសង្ស័យតានោះហើយវិញក៏ងាកទៅមើលបន្តិចសិនក៏ងាកដំណើរមិនដំណើរដំណើរយើងនឹងដំណើរយូរទៅដំណើរលឿនវាសំតែយឺតចឹងហើយឥឡូវនឹងមិនតាន់ឃើញនេះណាមកបកាច់នោះនេះមួយបកកាច់នៅនឹងមួយនឹងគិតតែមិនចឹងលោកធិតវិធីនឹងត្រូវបានកោះហៅទៅសាវនាការអីផ្សេងៗទៅហ្នឹងហើយឃើញថាមានចំណាត់ការខ្លះប៉ុន្តែមិនទាន់ដល់ចំណុចដែលទទួលយកបានទៅឃើញនៅមានប្រសងក៏ដូចជាពិតជាពុតបរស័តដែលគាត់មិនទាន់ពេញចិត្តនឹងចំណាត់ការហ្នឹងគាត់នៅតែមានការរិះគន់បន្ថែមទៀតប៉ុន្តែនោះជាយុត្តាធិការរបស់ខាងអញ្ញាធោព្រមទាំងក្រសួងធម្មការទៅចឹងសូមប្រកាសឱកាសដើម្បីបំពេញគ្រូបទានវត្តក៏ដូចជាបកស្រាយសំណួរញោមមាសិកាសេនីង៉ែតសាក់សួរមួយសំណួរបាញ់នឹងទៀតសូមអរតនីសូមនិមន្តបងគ្រូគុណាសាធុតានគុណាពាក់ព័ន្ធនឹងបងការីកម្មវិធីលើកឡើងអំពីភាពច្បុកច្បល់ក្នុងព្រះពុទ្ធសាសនានេះយើងទាំងអស់គ្នាហើយក៏សូមអនុមោទនាផងដែរចំពោះកិច្ចការខិតខំប្រឹងប្រែងរបស់គណៈសង្ឃនាយកនិងមន្ត្រីធម្មការដែលបានចុះធ្វើការរយៈកាលកន្លងមកប៉ុន្តែក៏សូមប្រកេននិងជម្រាបថាបញ្ហានឹងមានតទៅទៀតប្រសិនបើមិនយកចិត្តទុកដាក់ទេនោះតាមពិតអ្វីវាកើតឡើងអំពីរឿងតិចតិចដូចជីកភ្លើងឆេះផ្ទះអញ្ចឹងគឺថាវាកើតពីភ្លើងក្រានភ្លើងចលោះភ្លើងចង្គៀងបន្តិចបន្តិចដែលយើងមិនប្រយ័ត្នហើយកាលណាយើងបណ្ដាច់បណ្ដោយឲ្យវាឆាបឆេះទាល់តែពេញទំភឹងផ្អើលពេញភូមិទៅហើយបានយើងពលុតនឹងទុកណាជាពលលុតបានហ្នឹងក៏វាខ្ទេចខ្ទីរលាកគ្រប់តែគ្នាអញ្ចឹងបានថាការយកចិត្តទុកដាក់ដឹងសុខទុក្ខដឹងស្ថានភាពតាមវត្តតាមអារាមនឹងគឺថាគួរតែបានយកចិត្តទុកដាក់តាំងពីតិចតិចទៅមានអ្នកខ្លះក៏សប្បាយចិត្តចំពោះ
កិច្ចការងារហ្នឹងអាហ្នឹងក៏វាអញ្ចឹងទៅហើយប៉ិនចំពោះខ្ញុំកណ្ដាអាត្មាផ្ទាល់មិនជាសប្បាយចិត្តអីត្រេកអរអីនោះទេពីព្រោះវាល្បីរឿងអាក្រក់ហ្នឹងវាច្រើនពេកប្រសិនបើយើងយកចិត្តទុកដាក់ទាំងអស់គ្នាយើងមានបណ្ដាញយើងមានមន្ត្រីសង្ឃតាំងពីថ្នាក់លើរហូតដល់ថ្នាក់ក្រោមតាមស្រុកតាមខណ្ឌតាមខេត្តហ្នឹងគឺគេសម្រាប់ឲ្យធ្វើការតាមតំបន់ហ្នឹងឯងចង់និយាយថាវាមិនចាំបាច់ទុកដល់ទៅវាធំលហែកមេឃអញ្ចឹងឲ្យបានយើងផ្អល់ទាំងមកប្រទេសថ្នាក់លើចុះទៅលឹងព្រាតអញ្ចឹងវាដូចជាថាអ្នកខាងក្រោមហ្នឹងធ្វើការអត់កើតសោះហ្មងមើលទៅចាំបាច់ទៅតែកំពូលចុះទៅបានកើតអាហ្នឹងមានន័យថាអនុគុណស្រុកឬក៏ធម្មការស្រុកឯហ្នឹងអត់អាចធ្វើអីកើតចង់និយាយថាមិនចាំបាច់ដល់តែពេលវាធំដុំអញ្ចឹងទេគឺតាំងពីតូចតែទៅប៉ុន្តែការដែលចាត់ការរឿងអញ្ចឹងអញ្ចឹងតាមជាបទពិសោធន៍មកខ្ញុំកណ្ដាអាត្មាឃើញថាជាកង្វះខាតរបស់អ្នកធ្វើការមិនសូវចូលទៅដល់បញ្ហាមើលតែទំនោរប្រជាជនដោយរឿងនេះកុំតែផ្អើលតាម Facebook ខ្លាំងនៅតែមិនធ្វើការដដែលកុំតែផ្អើលតាម Facebook ខ្លាំងទេកុំអីទុកអញ្ចឹងតទៅទៀតហើយបើជួនជាធ្វើការវិញភាគច្រើនក៏ឡងមកសូម្បីតែខ្ញុំកណ្ដាអាត្មាផ្ទាល់ហ្នឹងក៏ត្រូវបានតែគេរារាំងដែរដោយមិនសូវបានវិនិច្ឆ័យថារឿងហ្នឹងវាខុសវាត្រូវយ៉ាងម៉េចអត់ទេរយៈកាលប្រហែលជាប្រមាណ 2-3 ឆ្នាំមុនខ្ញុំកណ្ដាអាត្មាបិះតែនឹងគេចាប់បកស្បង់ដែររឿងគួរចាប់មិនចាប់រឿងគួររារាំងមិនរារាំងហើយនឹងគេចោទខ្ញុំកណ្ដាអាត្មាកាលនោះថាម៉េចទេនឹងមន្ត្រីសង្ឃស្រុកស្ទោងឯណោះឡើងទៅប្តឹងដល់គណៈសង្ឃនយោបាយនោះរឿងទី1ខ្ញុំកណ្ដាអាត្មាឲ្យគេមានលក្ខណៈសម្គាល់ពុទ្ធសាសនាដែលយើងជាអ្នកកាន់ពុទ្ធសាសនាហ្នឹងទួងហ្នឹងអាចដាក់តាមវត្តឬក៏តាមផ្ទះរបស់យើងមុខផ្ទះរបស់យើងដាក់ទួងតូចតូចសម្រាប់សម្គាល់ឋានៈជាពុទ្ធបរិស័ទវាស្រួលងាយដែរប្រសងមើលទៅដឹងថាផ្ទះហ្នឹងអ្នកកាន់ពុទ្ធសាសនាពូផ្ទះចាមផ្ទះខ្មែរវាដូចតែគ្នាវាច្រឡំទៅគ្នាបើកាលណាដាក់សញ្ញាអញ្ចឹងទៅក៏វាស្រួលសម្គាល់បានជាឲ្យដាក់នឹងគេប្តឹងរឿងនឹងមួយទៅរឿងមួយទៀតបង្រៀនឲ្យពុទ្ធបរិស័ទនឹងយល់ពីហេតុផលឲ្យកាត់បន្ថយមង្គលភ្ញាក់ផ្អើលបាយសីច្រើនថ្នាក់ពេកជំនឿផ្ដេសផ្ដាស់វាច្រើនពេកកាត់បន្ថយទៅមរកម្មផលវិញដល់តែគេឡើងទៅប្តឹងគេប្តឹងថាខ្ញុំកណ្ដាអាត្មានឹងទៅបង្រៀនបំបាយបំបាក់បំបត្តិប្រពៃណីណារឿងប៉ុណ្ណឹងគេរោរឿងមិនតាន់ឈប់ហ្នឹងអ្វីដែលគួររោរឿងមិនរោរឿងណានេះគឺជាកង្វះខាតថ្ងៃមិញនឹងឃើញព័ត៌មានមួយទៀតព្រះអង្គហ៊ឿនសំនៀងលោកមានគុណសម្បត្តិច្រើនខ្ញុំកណ្ដាអាត្មាដឹងជួយក្មេងក្មេងនៅខេត្តសៀមរាបហ្នឹងមានអ្នកឯណាទៅចោទលោករឿងថ្នាំញៀនថ្នាំអីព្រាតចុះទៅពិនិត្យលោកហ្នឹងមើលតែជនក្រតិជនយ៉ាងចឹងបើថារឿងដែលគួររឿងមិនរឿងរឿងដែលគួរលើកសរសើរវាទៅជារឿងទៅវិញធ្វើម៉េចឲ្យស្រុកទេសយើងហ្នឹងវាមានការរីកចម្រើនដូចជារឿងនៅទូរាជាហ្នឹងវាមិនមែនទៅតែកើតឥឡូវនេះទេកើតយូរណាស់ហើយតាមពីផ្សាយមកតាំងពីឆ្នាំ92មកផ្ដើមដំបូងអ្នកបរទេសហ្នឹងចាញ់បោកហ្នឹងក៏រាប់ឆ្នាំភ្លេចមកហើយសំតុះទៅចុះសំតុះទៅចុះដឹងថាវាយ៉ាងម៉េចទៅទេតែហេតុអីបានជាយើងដឹងថាវាខុសគ្រប់តែគ្នាហើយបានជាទៅទុកអញ្ចឹងរឿងដែលមនុស្សធ្វើត្រូវវាទៅតែជារួតែរឿងអញ្ចឹងទៅប៉ុន្តែតាមពិតទេមនុស្សដែលធ្វើត្រឹមត្រូវវាគ្មានលុយសោកនឹងគេ
បាទវាចេះតែនៅមិនសុខហ្នឹងឯងរឿងមួយទៀតសម្រាប់ខ្ញុំកណាអាត្មាផ្ទាល់គ្រាន់តែពន្យល់រឿងប្រក្រាបមួយហ្នឹងហ្នឹងក៏គេរឿងមិនតាន់ឈប់ដែរផាក្រាបផាហ្នឹងសម្ពុតក្រាបហ្នឹងគឺសម្រាប់ដេញថ្វាយបង្គំកុំឲ្យវាប្រឡាក់ដីប្រឡាក់អីទ្របដៃកុំឲ្យប្រឡាក់ដីវាគ្មាននៅក្នុងអត្ថបរិខាទេហើយផ្ដើមប្រើដំបងនោះលោកពិថៃមកឲ្យគេឈប់ប្រើអស់ទៅហើយយើងនៅប្រើឯក្រណពញ្ញុលអញ្ចឹងទៅក៏រោរឿងតន់ឈប់ដែរណាហើយនៅក្នុងវចនានុក្រមសម្ដេចសង្ឃរាជជួនណាត់ហ្នឹងនឹងពរាជក្រមទៀតចេញថាហាមប្រើជាដាច់ខាតហ្មងចេញជាពរាជក្រមហ្នឹងហាមអញ្ចឹងក៏និយាយតាមនឹងហ្នឹងក៏រោរឿងដែរណាពិចារណាមើលសួរថាតើស្រុកខ្មែរយើងនឹងអាចអស់មនុស្សល្ងង់ទេបើនិយាយការពិតមិនបានយ៉ាងនេះគឺវាសំតើគេបោកបានអញ្ចឹងហើយអ្នកដឹងមិនហ៊ាននិយាយហ៊ាននិយាយវាមានទោសតំណតទៅទៀតសរសើរហើយថាមិនសរសើរទេការងារដែលចោះទៅធ្វើការហ្នឹងទោះបីវាបានលទ្ធផលតិចច្រើនអីយ៉ាងណាក៏ខ្ញុំកណាអាត្មាសូមអនុមោទនាជាមួយកិច្ចការខិតខំប្រឹងប្រែងរបស់មន្ត្រីសង្ឃជាមួយនឹងធម្មការប៉ុន្តែគូតែបានសង្កេតឲ្យល្អិតល្អន់ហើយកុំឲ្យរឿងហ្នឹងវាកើតដល់ទៅធំអញ្ចឹងណាថ្ងៃក្រោយមានន័យថាឲ្យអតិភិបទៅដល់មន្ត្រីសង្ឃថ្នាក់ស្រុកថ្នាក់ខេត្តហ្នឹងលោកមានឥទ្ធិពលក្នុងការគ្រប់គ្រងក្នុងការគ្រប់គ្រងធម្មការខេត្តឯហ្នឹងមានទឹកមាត់ក្នុងការនិយាយយើងមើលទៅដូចអស្ចារ្យមើលទៅចុះពីលើទៅទ្រឹកទ្រឹកថ្នាក់ដល់នាយករដ្ឋមន្ត្រីបញ្ជាទៅទៀតឯងបានធ្វើវាអញ្ចឹងឯងប៉ុនខាន់ថាយើងមើលទៅដូចអស្ចារ្យប៉ុនមើលបន្តិចទៅជាការបង្ហាញថាមន្ត្រីសង្ឃថ្នាក់ស្រុកថ្នាក់ខេត្តគ្មានបានប្រយោជន៍ស្អីទេសំទោសចុះប៉ុនខាន់ថាទំនងជាទៅនិយាយវាអត់កើតនឹងឯងមានន័យថាវាប្របាកនិយាយរឿងខ្លះវាកប់មាត់ហ្មងនិយាយវាមិនចេញប៉ុនខាន់ថាសូមរំលឹកថារឿងគួរធ្វើគួរតែធ្វើរឿងណាមិនគួរធ្វើមិនគួរធ្វើទេអ្នកដែលមានគុណសម្បត្តិចំពោះជាតិចំពោះសាសនាពុទ្ធប្រកបនឹងយើងកុំយកសេចក្តីច្រណែនផ្ទាល់ខ្លួនរបស់យើងនឹងយកទៅធ្វើការលេីលំជាមួយនឹងសង្គមទូទៅដោយការដែលគេប្តឹងខ្ញុំកណាអាត្មានៅស្រុកស្ទងអត់មានរឿងអីពាក់ព័ន្ធនឹងសាសនានេះអានេះរឿងបុគ្គលច្រណែនពីព្រោះពីមុនមកមុននឹងខ្ញុំកណាអាត្មាទៅបង្រៀននឹងមនុស្សនៅជឿលើអដឹងរៀបបាយសីរៀបស្អីស្អីនឹងច្រើនអញ្ចឹងទៅហើយដល់តែពេលទៅបង្រៀនគាត់យល់ពីហេតុផលកម្មផលគាត់លះបង់អញ្ចឹងទៅអ្នកដែលធ្លាប់ធ្វើអញ្ចឹងវារស់ស៊ីវាលែងបានអញ្ចឹងវាមានតែស្អីវាមានតែច្រណែនវាមានតែខឹងអញ្ចឹងបានថាអ្នកអង្គុយខ្ពស់ត្រូវតែមើលឲ្យឆ្ងាយមានរឿងជាគតិច្រើនណាស់ដូចជារឿងមាយើងគេមិនឲ្យកាត់ក្តីអីភ្លាមភ្លាមទេពេលយប់ហ្នឹងមិនឲ្យបើកភ្លាទ្វារទេច្បាប់បោះឃាតករអ្នកសម្លាប់ហ្នឹងអ្នកបើកទ្វារឲ្យសម្លាប់ហ្នឹងគឺថាក្រែងលោវាមានការវិនិច្ឆ័យខុសទាស់អីចេះចោះចាំជំនុំជម្រះនឹងចឹងមានរឿងជាឧទាហរណ៍ច្រើនដូច្នេះរឿងប៉ុណ្ណេះបើទោះជាបំបិតទូរីជាមួយបានទូបីគាត់ឈប់ធ្វើសួរថាយើងបានស្ដារទឹកចិត្តអ្នកជឿនឹងបាននៅប្រហែលអាចត្រូវបានប្រជាជនដែលជឿគាត់នឹងខឹងមិនខ្មិចព្រោះគេគោរពធ្វើជាព្រះហើយនឹងរាប់ម៉ឺនអ្នកហើយណាមានន័យថាយើងបន្តឲ្យប្រជាជនកើតរោគជំនឿជឿខុសនឹងរាប់ម៉ឺនអ្នកហើយនឹងឥឡូវយើងទៅបិទព្រះគេដល់បិទព្រះគេកូនចៅគេវាខឹងវាខឹងមានបានជាណានៅតែខឹងហ្នឹងបន្ទាប់ពីបាត់ហើយវាទល់តែយើងពន្យល់ប្រជារាស្ត្រដែលជឿនោះឲ្យឃើញថាអំពើនោះវាខុសមែនណាដល់នាំគ្នាពន្យល់តែនឹងឲ្យវាដឹងទៀតបើមិនចឹងទេស្ដារអត់រួចទេយើងគ្រាន់តែបិទតែអត់ព្យាបាលស្អីជាវិធីព្យាបាលវាទល់តែព្យាបាលអ្នកជឿនោះឲ្យឃើញថាអំពើនោះវាខុសមែន
អានឹងបានឈ្មោះថាព្យាបាលរោគនឹងវាជាប្រើត្រឹមតែវិធីបិទមួយអត់តន់ជាទេអត់តន់ជាទេវាទល់តែខំបញ្ញាយបញ្យលពុទ្ធបរិស័ទនឹងឲ្យយល់ហើយស្ដាប់ការសារភាពរបស់អ្នកប្រឡំនឹងគាត់មានតន់សារភាពថាគាត់ខុសមែនទេណាមកពីច្បាប់ថាគាត់ខុសតែយើងស្ដាប់មើលគាត់ថាបើធ្វើល្អហើយនៅតែខុសមិនដឹងធ្វើម៉េចដែរហើយគេសួរថាតំណតទៅម៉េចធ្វើទៅខុសធ្វើទៀតទៅអីមានន័យថាគាត់មិនតន់ថាខ្លួនគាត់ខុសទេមានន័យថាដោយសារតែច្បាប់ឲ្យគាត់ខុសតែប៉ុណ្ណោះទេមានន័យថាយើងអត់តន់មានសមត្ថភាពណែនាំគាត់បានទេអង្គជំនុំជម្រះហ្នឹងក៏អត់តន់មានសមត្ថភាពធ្វើឲ្យគាត់ទទួលថាគាត់ខុសមែនទេដែរមានន័យថាយើងនៅឲ្យគាត់ខុសហើយមើលពេលគេសួរសំណួររឿងថាចូលបាចូលអីហើយគាត់ឆ្លើយថាបើដឹងថាខ្ញុំចូលបាអញ្ចឹងមានអ្នកឃើញនឹងចូលបាដែរកូនចៅគេទៀះដៃកិលមានន័យថាគេនៅតែគ្រប់គ្រងថាកូនចៅគេនៅតែគ្រប់គ្រងថាដូចមុខលបួសអញ្ចឹងខណៈរុំកុំឲ្យវាហួខៀខ្ទុះមកខាងក្រៅប៉ុន្តែយើងអត់តាន់បានព្យាបាលនិយាយពីការជួយសង្គ្រោះដោយអាមេរិកកាំងទៅវៃប្រទេសណាមួយអញ្ចឹងដំបូងឡើយវៃទៅហ៊ាននឹងទៅហ៊ានក៏ប៉ុន្តែវៃទៅវាខ្ទេចដល់ប្រជាជនដែរខ្ទេចដល់ទ្រព្យសម្បត្តិជាតិដែរមិនត្រឹមតែវៃទេត្រូវជួយកសាងទៀតយ៉ាងណាមិញបើគ្រាន់តែបំបិតអានឹងជាការងារទី1ទេគ្រាន់តែជាការចាប់ផ្ដើមប៉ុណ្ណោះទេការបំបិតនៅអ្វីដែលគាត់ធ្វើនឹងត្រឹមតែជាការចាប់ផ្ដើមទេតែការងារត្រូវមានបន្តទៅទៀតវាទល់តែមានសកម្មភាពពន្យល់បរិស័ទទាំងអស់ហ្នឹងទាំងជឿហើយក្តីទាំងមិនជឿហើយក្តីរកផុសតាងឲ្យឃើញថានោះពិតជាខុសមែនពន្យល់ឲ្យឃើញថានោះពិតជាខុសមែនរហូតដល់អ្នកទាំងអស់មិនអាចថាយល់ព្រមទាំងអស់គ្នាក៏ដោយប៉ុន្តែឲ្យមានសកម្មភាពពន្យល់ថាពិតជាខុសមែនហ្នឹងបានជាវិធីព្យាបាលក៏ប៉ុន្តែបើរោគជំនឿជឿខុសរបស់ប្រជារាស្ត្រមិនត្រូវបានព្យាបាលទេអោះសេអាខ្លែងខ្លាយមួយប្រកាសជាមានសេអាខ្លែងខ្លាយផ្សេងទៀតនឹងអញ្ចឹងនេះជាអ្វីដែលខ្ញុំកណាចាប់អារម្មណ៍ចំពោះអ្វីដែលកើតឡើងហើយសំណូមពរថាមិនគួរធ្វើការតាមតែខ្យល់មាត់ប្រជារាស្ត្រនោះទេធ្វើការនេះខ្ញុំកណាអាត្មាឃើញថាធ្វើការតាមខ្យល់មាត់ប្រជារាស្ត្របើប្រជារាស្ត្រមិននាំគ្នាជេរតាម Facebook ទេអត់តន់ធ្វើទេទុកអញ្ចឹងតទៅទៀតឃើញទេតាមពិតរឿងហ្នឹងគួរគិតយូរណាស់ហើយប៉ុន្តែអត់គិតសំទោសចុះសំដីស្មោះទាស់តិចប៉ុន្តែកុំឲ្យរឿងហ្នឹងវាកើតច្រើននៅក្នុងស្រុកខ្មែរយើងពេលឡោះខ្មាស់គេណាខ្មាស់ដល់ប្រទេសថៃប្រទេសអីយើងដូចវាសំដែលថារាប់ពាន់ឆ្នាំមុននោះទេវាមិនសំនៅក្នុងសង្គមនេះកើតរឿងអញ្ចឹងទេយើងប្រៀបទៅស្រុកគេជឿនលឿនយើងមិនដឹងដើរដល់ណាគេមិនដឹងដល់ណាហើយយើងនៅអញ្ចឹងឡើយគួរតែគិតតាំងពីតូចតែទៅកំតុកឲ្យវារៀលធំដុំឲ្យដល់ពេលវាអញ្ចឹងហើយឧទាហរណ៍ដូចតំបៅក្នុងខ្លួនយើងអញ្ចឹងវាមិនមែនទៅសុបាយចិត្តនឹងព្យាបាលអីទេវាឈឺពេកទៅហើយទេបានទៅព្យាបាលវាទុកជាតំបៅងាតំបៅខ្លាយទៅហើយព្រោះយើងព្យាបាលតាំងពីតិចមកមានស្អីទេវាអត់មានអីហើយក៏មិនមែនជារឿងសុបាយចិត្តអីបែកធ្លាយអញ្ចឹងអាត្មានឹងក៏វាខ្មាស់គេដែរខ្មាស់គេត្រង់ថាម៉េចសុបាយចិត្តណាស់ទៅឬដល់ពេលគាត់អញ្ចឹងយើងទៅបំបត្តិឲ្យនាំគ្នាសើចចំអកជេរបចោគាត់អត់សុបាយចិត្តនឹងប្រជាជននឹងជេរបចោគាត់ទៀតអងហើយណាបើមើល Facebook ទៅឃើញក្មេងៗអាចជេរបចោគាត់ថ្មថានេះជាវប្បធម៌អាក្រក់មួយទៀតនឹងអញ្ចឹងជាវប្បធម៌អាក្រក់មួយទៀតប៉ុនខាន់ថាបើអត់ដល់ពាក្យជេរហ្នឹងក៏អត់មានអ្នកធ្វើការអាហ្នឹងវាមានគុណសម្បត្តិជេរហ្នឹងដែរបើខ្វះអ្នកជេរក៏អត់តន់មានអ្នកធ្វើការដល់ពេលយើងមានវិបត្តិអញ្ចឹងសួរថាអ្នកកាន់សាសនាដទៃគេមើលមកយើងម៉េចថាពុទ្ធសាសនានឹងវាម៉េចវាជាមុខជាបលម៉េចអាប់អន់ទាំងអស់តែគ្នានឹងឯងហ្នឹងណាតំណតទៅគួរទុកជាមេរៀនថារាល់ទង្វើខុសឆ្គងទាំងឡាយហ្នឹងគួរតែណែនាំគួរតែហាមប្រាមតាំងពីតិចតិចទៅ
កុំចាំបាច់ដល់ដូចបរមាណោផ្ទុះចឹងឯងមិញរៀននៅថ្នាក់ទី11ខេត្តពោធិ៍សាត់នេះឯងមកសួរងេមិញតែក្រោយពេលបានស្ដាប់តាមផេកដែលខ្ញុំកណាថ្មាផោះហ្នឹងទៅគឺមានសេចក្តីជ្រះថ្លាច្រើនហើយសួរថានៅក្នុងព្រះរាជាណាចក្រកម្ពុជាយើងបើនិយាយពីវត្តមានច្រើនហើយពុទ្ធបរិស័ទចំណាំថាបើថ្វាយខ្លួនជាពុទ្ធបរិស័ទហ្នឹងទាល់តែមកវត្តទាល់តែមកសមាទានទាល់តែមកវត្តអញ្ចឹងប៉ុន្តែជាខ្ញុំបកករណាជាប់រៀនហើយពិសេសថ្ងៃសិលហ្នឹងមិនចំថ្ងៃអាទិត្យទេអញ្ចឹងតើខ្ញុំបកករណាទាំងឡាយហ្នឹងអាចមានឈ្មោះពេញថាជាពុទ្ធបរិស័ទទេបើអត់បានទៅវត្តដល់ថ្ងៃសិលអញ្ចឹងពីព្រោះថ្ងៃសិលមិនចំថ្ងៃអាទិត្យនឹងសំណួរទី1ហើយសំណួរទី2ភ្ជាប់គ្នានឹងដែរថាក្នុងនាមជាពុទ្ធបរិស័ទនឹងត្រូវតែទៅវត្តឬក៏យ៉ាងម៉េចមុននឹងឆ្លើយទៅបងអូនថាត្រូវតែយ៉ាងណានោះអាត្មានឹងពន្យល់ថាតើស្អីជាព្រះពុទ្ធសាសនាព្រះពុទ្ធសាសនាមិនមានរូបរាងទេព្រះពុទ្ធសាសនាគឺសំដៅទៅដល់មេរៀនការសំដែងរបស់ព្រះសម្មាសម្ពុទ្ធជាមេគានៃផ្លូវប្រតិបត្តិដើម្បីចិញ្ចាក់ពីសេចក្តីទុក្ខទៅរកសេចក្តីសុខអញ្ចឹងបើព្រះពុទ្ធសាសនាផ្ដោតទៅលើការបង្រៀនអញ្ចឹងវាត្រូវការរៀនណាហើយការរៀននឹងទៀតសោតអ្នករៀននឹងវាទាល់តែបុគ្គលអ្នកមានចិត្តវិញ្ញាណមិនមែនយើងយកព្រះពុទ្ធសាសនាទៅពង្រៀនវត្ថុអត់វិញ្ញាណទេមិនមែនយើងទៅសំដែងធម៌ប្រាប់ដើមដូងដើមថ្នោតឬក៏ទៅសំដែងប្រាប់សំណងឬក៏អចលនវត្ថុទាំងអស់ឲ្យយល់ថាតើពុទ្ធសាសនាជាស្អីបានទេគឺត្រូវបង្រៀនមនុស្សអញ្ចឹងមនុស្សមានអីសម្រាប់គិតចាណាគឺមានចិត្តមានវិញ្ញាណហើយព្រះពុទ្ធសាសនាស្ថិតនៅត្រង់ណាគឺស្ថិតនៅក្នុងមនុស្សម្នាទាំងឡាយណាដែលមានឧបនិស្ស័យទទួលស្ដាប់ហើយយល់យកទៅប្រតិបត្តិអញ្ចឹងនិយាយឲ្យសរុបមកថាព្រះពុទ្ធសាសនាមិនមែននៅក្នុងវត្តទេព្រះពុទ្ធសាសនាគឺនៅក្នុងចិត្តកាលណាបើគេនិយាយដល់ព្រះពុទ្ធសាសនាគឺត្រូវយល់ទៅដល់ពុទ្ធសាសនាគឺជាអ្វីគឺសំដៅទៅដល់ញាយធម៌ដែលជាការត្រាស់ដឹងរបស់ព្រះសម្មាសម្ពុទ្ធហើយត្រូវបញ្ជ្រាបទៅតាមរយៈនៃសោតៈគឺត្រជាកនៅពេលដែលព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់ត្រាស់ដឹងដំបូងហើយបានទទួលការអរតនីអំពីសហម្បតិព្រំព្រះអង្គក៏បន្លឺឧទានវាចាថាទ្វារនៃព្រះនិព្វានបើកហើយសត្វដែលមានសោតៈចូលបញ្ចេញនៅដៃគឺសត្វជាមកចុះណាអញ្ចឹងពុទ្ធសាសនាចូលទៅតាមណាចូលទៅក្នុងមនុស្សម្នាទាំងឡាយហ្នឹងគឺចូលទៅតាមត្រជាកតាមរយៈនៃការសំដែងព្រះធម៌របស់ព្រះសម្មាសម្ពុទ្ធអញ្ចឹងវាចូលទៅវាជាប់នឹងអីជាប់នឹងត្រជាកថាអត់ទេវាជាប់នឹងចិត្តឆ្លើយចម្លើយដោយគ្លីមកវិញថាព្រះពុទ្ធសាសនាមិនមែននៅក្នុងវត្តទេព្រះពុទ្ធសាសនាគឺនៅក្នុងចិត្តអញ្ចឹងណាប៉ុន្តែអាត្មាជំរុលសេចក្តីទៅទៀតថាចុះបើព្រះពុទ្ធសាសនានៅក្នុងចិត្តយើងចាំបាច់ទៅវត្តធ្វើអីអាត្មាសួរអញ្ចេះទៅវិញបើកើតសំណួរធ្វើអញ្ចេះទៅវិញជាការពិតហើយថ្វីត្បិតថាព្រះពុទ្ធសាសនានៅក្នុងចិត្តក៏ប៉ុន្តែចិត្តត្រូវការអារម្មណ៍ចិត្តត្រូវការបរិស្ថាននៅជុំវិញពីព្រោះសម័យនៃមហាកុសលវាត្រូវការអារម្មណ៍គួរជាទីជ្រះថ្លាក្នុងស្រុកហើយនិងក្នុងវត្តនឹងវាមានភាពខុសគ្នាត្រង់ថានៅតាមភូមិតាមផ្ទះ
សម្បូរសម្លេងធัวទេសម្បូរការណែនាំអំពីវិធីនៃការប្រតិបត្តិផ្លូវចិត្តទេថាមិនសម្បូរទេអញ្ចឹងនៅវត្តសម្បូរនៅវត្តហ្នឹងវាមានវត្ថុជាទីគោរពមានព្រះសង្ឃមានអាចារ្យជាអ្នកដឹកនាំជាអ្នកពន្យល់ជាអ្នកបង្រៀនអំពីព្រះធម៌ព្រះពុទ្ធសាសនានោះឧទាហរណ៍ប្រៀបធៀបជាមួយនឹងអ្នកជំងឺយើងសួរថាតើអ្នកជំងឺទាំងអស់ចាំបាច់ត្រូវតែទៅពេទ្យឬចម្លើយឆ្លើយថាបើអាចព្យាបាលនៅផ្ទះបានក៏ព្យាបាលទៅក៏ប៉ុន្តែនៅតាមផ្ទះมันមានឧបករណ៍គ្រប់គ្រាន់ដូចនៅមន្ទីរពេទ្យទេយើងអាចយកថ្នាំទៅលេបនៅផ្ទះប៉ុន្តែសួរថាឧបករណ៍ផ្សេងផ្សេងសម្រាប់ប្រើប្រាស់សម្រាប់ជួយអ្នកជំងឺតើវាមានគ្រប់គ្រាន់ដូចនៅមន្ទីរពេទ្យទេអត់ទេនៅមន្ទីរពេទ្យសម្បូរជាងទាំងរបស់លើកដាក់អ្នកជំងឺស្ទង់ឈាមវាស់ឈាមពិនិត្យអេកូឬក៏ថតកាមរៈស្មីអីអីនៅផ្ទះយើងមិនមានអត់មានទេដល់នៅពេទ្យបានមានដូច្នេះការទៅពេទ្យក៏មិនមែនយើងយកពេទ្យជាទីស្នាក់អាស្រ័យរបស់យើងថាជាផ្ទះដែរគឺទៅព្យាបាលមកវត្តដូចគ្នាអញ្ចឹងដែរអ្វីត្បិតថាព្រះធម៌វាត្រូវចូលទៅនៅក្នុងចិត្តរបស់យើងក៏ប៉ុន្តែមានពេលខ្លះយើងត្រូវមកទទួលនៅព័ត៌មានថ្មីទទួលនៅព្រះធម៌ផ្សេងផ្សេងទទួលនៅការអប់រំផ្សេងផ្សេងដើម្បីអីដើម្បីយកទៅប្រតិបត្តិក្នុងជីវិតប្រចាំថ្ងៃនៅផ្ទះរបស់យើងនឹងយ៉ាងដូចយើងទោះបីជាពេទ្យចេញអបដំណងឲ្យយើងយកថ្នាំទៅលេបក៏ប៉ុន្តែក៏ត្រូវតែទៅពិគ្រោះជាមួយគ្រូពេទ្យដដែលដូចគ្នាអញ្ចឹងណានឹងហើយជំងឺនៅក្នុងខ្លួនរបស់យើងថ្នាំលេបទៅក៏វានៅក្នុងខ្លួនរបស់យើងវាធ្វើការកម្ចាត់មេរោគនៅក្នុងខ្លួនរបស់យើងដូចគ្នានឹងព្រះធម៌ដូចគ្នាដែរយើងអាចយកធម៌ទៅបដិបត្តិក្នុងជីវិតប្រចាំថ្ងៃរបស់យើងនៅតាមផ្ទះតាមសំបែងមិនមែនថាទាល់តែមកវត្តបានយើងប្រតិបត្តិធម៌នោះទេយើងអាចប្រតិបត្តិនៅតាមផ្ទះក៏ប៉ុន្តែការមកជួបគ្រូពេទ្យចាំបាច់ត្រូវតែមកបើមិនមកយើងមិនដឹងដូចគ្នាអញ្ចឹងណាអញ្ចឹងវត្តទៅជាមានសារៈសំខាន់សម្រាប់ពុទ្ធបរិស័ទនឹងក៏ដូចជាដែលផ្ដាំទៅតាមវត្តគ្រប់វត្តផងដែរទាំងព្រះសង្ឃគ្រប់ព្រះអង្គគឺថាត្រូវឲ្យវត្តនឹងទៅជាមណ្ឌលផ្ដល់ចំណេះដឹងផ្នែកព្រះធម៌គ្រប់វត្តអារាមទាំងអស់មិនមែនសម្រាប់តែនរណាម្នាក់ទេឲ្យដូចជាពេទ្យអញ្ចឹងធ្វើបិទថាប្រទេសយើងវាមានពេទ្យធំមួយគឺកាលម៉ែតនៅម្ពិញនឹងពេទ្យផ្សេងផ្សេងទៀតអញ្ចឹងក៏ប៉ុន្តែគេក៏ត្រូវបែកមន្ទីរព្យាបាលផ្សេងផ្សេងទៅតាមខេត្តទៅតាមអីច្រើនទៀតអានឹងបានសង្គ្រោះពជារដ្ឋជ្រះនឹងបានច្រើនបើយើងអាងតែពេទ្យធំមួយនឹងគ្មានកន្លែងដាក់មនុស្សទេយ៉ាងណាមិញការផ្សព្វផ្សាយពុទ្ធសាសនាដូចគ្នាអញ្ចឹងដែរអាងទៅលើតែអ្នកល្បីល្បីប្រមាណអ្នកនឹងមិនគ្រប់គ្រាន់ទេប្រៀបធៀបជាមួយពេទ្យនឹងដូចគ្នាអញ្ចឹងដែរវាមានពេទ្យបង្អែកប្រចាំឃុំប្រចាំស្រុកនឹងអញ្ចឹងស្រាលល្មមហើយដល់ធ្ងន់មកគេបញ្ជូនទៅពេទ្យធំអញ្ចឹងទៅអញ្ចឹងសរុបសេចក្តីមកវិញចម្លើយនឹងនិយាយក៏នៅតែដដែលអញ្ចឹងថាការទៅវត្តក៏ជារឿងសំខាន់ប៉ុន្តែដល់ទៅវត្តហ្នឹងគឺជាកន្លែងផ្ដល់ព័ត៌មានជាកន្លែងណែនាំជាកន្លែងផ្ដល់ព្រះធម៌ដូចជាពេទ្យអញ្ចឹងពេទ្យសំខាន់វាទល់តែពេទ្យហ្នឹងវាមានអ្វីដែលផ្ដល់ឲ្យអ្នកជំងឺតែបើពេទ្យហ្នឹងទៅដូចតែផ្ទះដូចតែពេទ្យអត់មានគ្រូពេទ្យទេតែយើងទៅពេទ្យធ្វើអីអស់ទាំងលុយអស់ទាំងកាក់យើងទៅពេទ្យហ្នឹងបានប្រយោជន៍អីទៅអត់ជួបគ្រូពេទ្យទៅជួបតែពេទ្យអ្នកបម្រើធម្មតាអត់ដឹងថាជំងឺយើងឈឺអីផងយូរទៅយើងគិតថាទៅពេទ្យអត់ប្រយោជន៍
តាមពិតគឺអញ្ចឹងមែនមកវត្តដូចគ្នាបើកាលណាមកវត្តអត់មានធម៌ល្អល្អសម្រាប់ស្ដាប់មកគ្រាន់តែសូត្រធម៌ឲ្យទៅវិញសូត្រធម៌ឲ្យទៅវិញដូចទៅពេទ្យអត់ដុកទ័រអញ្ចឹងយូរយូរមនុស្សនឹងណាយឯងដូច្នេះតាមវត្តអារាមគួរកបបីបានបង្កើតការសិក្សារៀនសូត្រហើយនឹងពិសេសវត្តនឹងទុកដូចជាមណ្ឌលផ្ដល់ពធរដែលជាឱសថនឹងតែម្ដងមួយសប្ដាហ៍ម្ដងគឺរាល់ថ្ងៃសិលនឹងហ្នឹងហើយប្រសិនបើមិនបានផ្ដល់នៅឱសថគឺព្រះធរនឹងទេមានន័យថាការទៅវត្តរបស់យើងនឹងបានប្រយោជន៍តិចណាស់នឹងចឹងអញ្ចឹងព្រះធរនៅក្នុងចិត្តក៏ប៉ុន្តែយើងទៅវត្តដើម្បីទទួលនៅព្រះធរនឹងយកទៅប្រតិបត្តិនៅក្នុងជីវិតរបស់យើងអញ្ចឹងនឹងសម្លាយនឹងឆ្លើយប៉ុណ្ណឹងយកមិញឬគេនិយាយថាបច្ច័នធំណាណាបច្ច័នវាខិតមកចិត្តផែនដីនេះក្រាន់តែជាទំនៀមវាដើរអញ្ចឹងទៅប៉ុន្តែដល់មនុស្សមើលបច្ច័នមិនមែនមើលអីមើលបនណាហ្មងឃើញបច្ច័នមកធំមកច្បាស់ជាងមុនបនទៀតមានអីទេយាយយាយតែប៉ុណ្ណឹងឯងបើដឹងបនគេហ្នឹងហ្នឹងរឿងហ្នឹងវាសន្សំទៅបន្តិចបន្តិចតិចតិចហ្នឹងយូរយូរទៅគេបោកម្ដងស្មូតជើងថ្មីអស់គ្នាវាសន្សំទៅអាបន្តិចហ្នឹងឯងច្រើនរឿងនឹងរឿងអីខ្លះប៉ុន្តែប៉ិនអារឿងគេអញ្ចេះគេអញ្ចោះហ្នឹងវាច្រើនណាស់ប៉ុន្តែព័ត៌មានពីមុនមកវាមិនសូវទលំទលាយសំបីតែញាតញោមយើងហ្នឹងឆ្នាំណានោះគេល្បីផ្លែអសង្ខ័យហ៎ឃើញគេលក់រូបផ្លែអសង្ខ័យវាចេញមករៀងដូចកូនងាមានអីទិញមកទុកផ្្វែងគុំដែរមិនដឹងបយលថាម៉េចទៀតទេអាត្មានេះវាអស់អស់និយាយពីវិជាគុណវិញគ្មានលក្ខអីតិចបច្ចេញអស់ពន្យល់យ៉ាងម៉េចយ៉ាងម៉េចហ្នឹងគិតថាបេះដូងមានប្រមាណចេញមកអស់ធ្វើម៉េចទៅតាមតណ្ហាទៅប៉ិនក្រាន់ថាបើចេះតែបណ្ដែតបណ្ដោយតទៅទៀតជាការសម្ដែងថាពុទ្ធបរិស័ទខ្មែរយើងអត់ចេះស្រឡាញ់សាសនាទេប្រៀបធៀបទៅប្រទេសគេឬក៏ប្រៀបធៀបទៅអ្នកកាន់សាសនាដទៃណាញញុំប្រៀបធៀបមើលសំបីរឿងអាមេរិកកាំងដែលលេងរៀងបង្អាប់អ៊ីស្លាមបន្តិចទេណាផ្អើលពេញពិភពលោកអ៊ីស្លាមប៉ឹងណាពាក់ព័ន្ធតែបន្តិចអត់បានទេមើងងាយព្រះវិញបន្តិចមិនបានទេដូចយើងនេះចង់អណាស្អីស្អីទៅស្អីស្អីទៅនេះបានអាត្មាគិតមើលមិនមែនមនុស្សយល់ធោះឲ្យឈប់ប្រកាន់នេះគឺទី1បញ្ជាក់ថាមិនសូវជាយល់ដឹងពីពុទ្ធសាសនាហ្នឹងទី2មិនសូវមានចិត្តស្រឡាញ់ថាអណាស្អីស្អីទៅមិនមែនកើតពីចិត្តស្ងប់ទេកើតពីការខ្ជិលរវល់ជាងការកើតពីការសងំយោសុកហ្នឹងហើយនិយាយច្រើនជាងគេថាអាត្មាណាឥឡូវហ្នឹងអ្នកល្បីភ័យច្រើនសងំឈឹងគ្រប់តែគ្នាថារឿងយោបាយគេមិនអោយគិតណាហ្នឹងយើងមិនបាច់គិតក៏បានដែររឿងបាក់រឿងអីហ្នឹងវាមានការលំអៀងទៅវិញទៅមកប៉ុន្តែរឿងពាក់ព័ន្ធនឹងសាសនាយើងអត់និយាយសោះអាហ្នឹងទុំកើតទេអីហ៎ហើយអាត្មានិយាយដាក់បោះទៅនឹងមិនខ្វះទៅអ្នកព្រួយជំនួសអាត្មាអ្នកខ្លាំងថាអាត្មាដើរចូលរួមខ្លាដោយខ្លួនឯងហើយទេនឹងតើចូលខ្លាដែរមិនចាប់កូនខ្លាបានបើមិនចូលមិនដឹងហើយសងំយកទៅណាទៀតបើអត់ប្រពន្ធមួយផងនោះត្រមអត់ប្រពន្ធដើម្បីអង្គុយថានឹងតើហងៃយល់ទេយល់ហើយបើនិយាយពីអាត្មាខ្មាស់គេណាញញុំបើវាល្បីត្រឹមតែស្រុកយើងវាល្មមទេណាដល់ល្បីទៅដល់ប្រទេសគេផ្សេងគេសិក្សាពុទ្ធប្រវត្តិគេមិនដឹងព្រះសិហានៅឯណាគេមិនដឹងគ
គឺមានកាពីវិត្រៃវិដកដូចតែគ្នាគេរៀនដូចតែគ្នាឯងមកព្រះសិអាកលិខេខ្មាស់គេណាអាត្មាគ្រាន់តែជារាសធម្មតាអ្នកទេសនាធម្មតាក៏មានអារម្មណ៍ខ្មាស់ថៃថៃដូចបីក្បាលយើងហ្នឹងហងៃវាមិនមកជេរប្រមាថអីយើងទេវាគ្រាន់តែផ្សាយថាម៉េចផ្សាយថាកុំចាញ់បោកនៅខ្មែរហ្នឹងមានអ្នកតាំងខ្លួនព្រះខ្លែងខ្លាយគឺថាប៉ុណ្ណឹងមកវាប្រាប់ប្រជាជនគេប៉ុណ្ណឹងដូចបីក្បាលយើងទាំងអស់គ្នាហើយបើក្នុងនាមយើងជាអ្នកទទួលខុសត្រូវផ្នែកពុទ្ធសាសនាទៀតត្រូវតាងន់ណាងន់ណានឹងគេថាឲ្យអ្នកប្រព្រឹត្តប៉ុន្តែធម្មតាប្រជាជននៃប្រទេសមួយមួយមិនត្រូវមានអ្នកគ្រប់គ្រងមិនអញ្ចឹងកូននៅក្នុងបន្ទុកនៅណាវាដល់ម៉ែឪជេរកូនវាត្រូវរត់ដល់ម៉ែដល់ឪដែរភាពជាបុកជាបងក្នុងសាសនានឹងមិនព្រះអង្គមិនឲ្យគិតទេតែហោះដូចរឿងការកសាងវត្តនេះគ្រុននៅចិត្តវត្តចេតពុននឹងវាមានការចម្រុងចម្រាស់យ៉ាងម៉េចក៏ព្រះអង្គធ្លាប់ទៅសនោមពរដល់ព្រះរាជាកុំឲ្យធ្វើអញ្ចឹងវាអត់បានសេចក្តីសុខទេនឹងហើយឥឡូវនេះទៅស្ដែងធួរដល់ព្រះអង្គថាអ្វីដែលវាមន្ទិលដល់មាសគឺអ្វីដែលវាជាស្នំរបស់មាសស្នំរបស់មាសហ្នឹងវាធ្វើឲ្យមាសអាប់អន់អញ្ចឹងរបស់ណាដែលវាលាយនៅក្នុងមាសហ្នឹងវាធ្វើឲ្យមាសលែងសុទ្ធយ៉ាងណាមិញធម្មវិន័យនេះទៅជាអាប់អន់ដោយសារអ្នកកាន់ផ្លាកថាជាអ្នកកាន់ព្រះពុទ្ធសាសនាស្នាធ្វើអញ្ចឹងអាត្មាសង្កេតមើលញាតិញោមមកគិតថាដល់ថ្នាក់នេះហើយมันอาจលាក់ចិត្តឬក៏มันอาจខ្លាំងប៉ាកែអីតទៅទៀតក៏ដែរបានយាយអាត្មាថាអញ្ចឹងពីព្រោះមកគិតលេងទេណាបុគ្គលលេណាក៏ដោយឲ្យទៅលើកខ្លួនខ្ពស់ពេកជាពិសេសចង់ធ្វើប្រពុតនឹងគឺដល់ពេលធ្លាក់ញាតិញោមពិចារណាតាមអាត្មាបន្តិចដូចមេរាធិរាជមកផ្ចាញ់ព្រះអង្គដើម្បីដណ្ដើមរតនបល្ល័ង្គពីព្រះអង្គមិនអញ្ចឹងហ៎នឹងទេវតាជាន់ទី6ផងដណ្ដើមអត់បានទេនឹង1ញាតិញោមឆ្នាំមើលណាទី2ទេវតតទេវតតកាលមុនគ្រាន់បើដែរតាសម្រេចឈានអាចប្រើអភិនិហាបារមីអីបានដល់តែមានគណិតថាចង់សម្លាប់ព្រះអង្គហើយធ្វើប្រពុតខ្លួនឯងម្ដងអស់រឹតអស់បារមីទីបំផុតទៅពធូនីស្រោបឃើញពីណាហើយសិនៈខ្លាំងចំណុចមួយទៀតយើងនឹកឃើញទៅដល់ការកើតឡើងនៃព្រះសម្មាសម្ពុទ្ធក្នុងលោកនេះมันអាចប្រពុតត្រាស់ដឹង2ក្នុងគ្រាដំណើរគ្នាបានដែរដូចក្នុងលោកហ្នឹងมันអាចមានព្រះអាទិត្យ2អញ្ចឹងសំបីតែស្ដេចចក្រដែលមានចក្រវត្តទៅណាហោះហើរបានហ្នឹងឲ្យតែប្រពុតត្រាស់ដឹងឡើងហោះលែងបានណាស្ដេចចក្រចំណាំថាមានប្រពុតត្រាស់ដឹងនៅពេលដែលគ្រឿងចក្រហ្នឹងប្រើលែងកើតហោះលែងកើតមានអ្នកមានបុណ្យរះឡើងខ្លួនឯងត្រូវអាប់អន់និងអំណាចប្រហែលស្ដេចចក្រក៏ត្រូវបាត់ទៅវិញដោយសារតែការត្រាស់ដឹងរបស់ព្រះសម្មាសម្ពុទ្ធដែរនោះល្បីកលែងប្រោសាទចឹងដែរពីមុនអត់អីទេណាដឹងមិនបានវិនិច្ឆ័យតនឹងសួរញោមភាបណ្ដឹងហ្នឹងហើយកាលហ្នឹងខ្លាំងញាតញោមស្មាត់ប្រាប់មិនស្ដាប់ទេប៉ុន្តែដល់តែពេលក្រោយមកចង់ខ្ពស់ចង់ថ្កើងធ្វើបលាំងចឹងដែរធ្វើបលាំងដោយព្រះអង្គហ្នឹងឲ្យញោមភាយើងនេះជាងយើងហ្នឹងធ្វើគាត់ថាគាត់មិនចង់ធ្វើហ្នឹងតែតែថ្នាក់ដល់បលាំងយ៉ាប់មកដល់ពេលឡើងបលាំងវាហួសកលែងខ្លួនឯងហ្នឹងហើយក៏មិនថិតថេរដែរឃើញទេតែដល់បលាំងយ៉ាប់ហើយពីព្រោះតាមពុទ្ធប្រវត្តិយើងដឹងហើយថារតនបល្ល័ង្គគឺសម្រាប់តែព្រះសម្មាសម្ពុទ្ធទេយើងកលែសចុកទៅអង្គុយម៉េចអង្គុយវាមិនស្រួលទេអង្គុយវាមិនស្រួលទេហ្នឹងហើយរឿងព្រះខ្លែងខ្លាយនេះអញ្ចឹងដែរតាមពិតក៏ធ្វើរឿងហ្នឹងយូរហើយហើយអាត្មានិយាយអាត្មាដូចចៅសនហើយនឹងតាថេនណាអាត្មានិយាយដំបូងមិនខ្វះទេអ្នកខឹងពីសេតមកទៅនិយាយនៅអូស្ត្រាលីអីវ៉ាន់ហ្នឹងនិយាយដល់គាត់ជឿខ្លាំងគាត់ធ្វើមុខស្មឹក
នឹងស្ដាប់បានតែអ្នកមិនតន់សុខទេបើយើងគិតអំពីយើងវាមានចិត្តនិយមវិញណាមិនចាំបាច់ដល់តែតាំងខ្លួនធ្វើជាព្រះសេអាទេគ្រាន់តែយកប្រណីមរបស់សម្ដេចព្រះសង្ឃរាជដែលយើងចាត់ទុកថាជាបរិសុទ្ធជាអគ្គមហាបណ្ឌិតនៅស្រុកខ្មែរយើងនេះណាដែលយើងគួរលើកតម្កើងហ្នឹងមនុស្សអញ្ចឹងយកទៅប្រើហ្នឹងវាសមណាស់តើយើងចាត់ការយូរណាស់ហើយគួរតែគិតយូរណាស់ហើយមិនបាច់តល់តែតាំងជាសេអាទៅបោកប្រាស់រឿងមាសប្រាក់កុំគិតដល់ថ្នាក់ថាលក់មាសលក់ពេជ្រហ្នឹងកុំគិតដល់ហ្នឹងគ្រាន់តែយកឈ្មោះសម្ដេចព្រះសង្ឃរាជយកទៅធ្វើអញ្ចឹងណាវាគួរតែគិតយូរណាស់ហើយប៉ុន្តែមានតែពេលហ្នឹងមានណែនិយាយតែនិយាយអាត្មាហ្នឹងឯងគឺខឹងអាត្មាហ្នឹងឯងអញ្ចឹងបើចង់ផ្ដល់គំនិតហ្នឹងដល់មនុស្សថ្ងៃហ្នឹងនិយាយមិនយល់ស្អែកនិយាយទៀតថ្ងៃក្រោយនិយាយទៀតថាគំនិតយើងយើងចង់ចែកអីគេនិយាយថ្ងៃហ្នឹងមិនបានស្អែកនិយាយទៀតនិយាយថ្ងៃហ្នឹងមិនបានថ្ងៃក្រោយនិយាយទៀតតែយើងឈប់និយាយអាគោលរបស់យើងហ្នឹងវាដួលហើយប៉ុន្តែយូរយូរទៅចេះតែមានអ្នកយល់ដែរអញ្ចឹងបើតាមចិត្តថ្មណាគួរតែលើកតម្កើងដូចជាសម្ដេចព្រះសង្ឃរាជជួនណាតអញ្ចឹងយើងទៅភូមិយើងដឹងហើយតើគេលើកតម្កើងលោកម៉េចរហូតដល់ស្រុកគេឆ្លាក់រូបលោកទុកជាទីរលឹកមិនកលិខិទេណាមុខមាត់លោកធំណានៅបរទេសទៅស្រីលង្កាក៏ដែរលោកពិភាក្សាអសរសាសមិនមែនសម្រាប់អសរសាសខ្មែរទេសូម្បីតែស្រីលង្កាក៏សួរលោកដែរលោកទៅជួយឲ្យយោបល់ច្រើនណាហ្នឹងហើយអញ្ចឹងគេគោរពលោកក្នុងន័យជាអ្នកប្រាជ្ញហ្នឹងអញ្ចឹងហើយបណ្ឌិតហ្នឹងមិនមែនបណ្ឌិតបានតែឈ្មោះទេណាគឺបណ្ឌិតចេញពីសមត្ថភាពចេញពីចំណេះដឹងហើយបើនិយាយពីប្រកិត្តិយសរបស់សម្ដេចជួនណាតវិញបើនិយាយពីធ្វើបុណ្យរំលឹកលោកវិញវាគួរណាស់តែធ្វើថ្នាក់ជាតិបើមិនដល់ថ្នាក់ជាតិក៏ជាស្ថាប័នប្រសង់នឹងធ្វើប្រចាំឆ្នាំទូទាំងប្រទេសនឹងអាចធ្វើរំលឹកលោកដែរប៉ុន្តែទីបំផុតទៅលោកសង្ឃយើងនេះក្រុមដឹកនាំប្រសង់យើងនេះគ្មានដឹងគុណដំណំអ្នកប្រាជ្ញអីទេអត់ចាញ់ផ្នែកកុហកផ្នែកកុហកគេធ្វើបុណ្យរំលឹកព្រះមហាក្សត្រមហាក្សត្រិយានីគេនៅតែរំលឹកឯនេះអ្នកប្រាជ្ញស្ដាច់សង្ឃទាំងមូលមានណាលើកអីបន្តិចហើយដល់ធ្វើរំលឹកសម្ដេចជួនណាតមានណាមានតែរះកត្រឹកកត្រៃនៅស្ទោងធ្វើបានម្ដងនៅសៀមរាបនោះធ្វើបានប្រហែលដងនេះដល់ផ្នែកមន្ត្រីសង្ឃទូទាំងប្រទេសមានណាដែលរំលឹកអីបន្តិចហ្នឹងហើយហើយខ្មែរយើងគាត់ថាធ្វើចែកដីអីមិនសូវទេគាត់ថាទៅធ្វើស្រុកគេប្រហែលជាសបោជាងយ៉ាងវាជាការសម្ដែងថាអត់មានមោទនភាពជាតិរបស់ខ្លួនឯងឯងឥឡូវនិយាយដើមញាតញោមតិចនិយាយដើមចំមុខត្មងអើបើទុំចែកដីយើងកាលបើចោះសុកចិត្តយកមាសទៅដាក់នោះអគុលប្រែតាថ្លៃកុំដាក់អីទុកធ្វើអាទៅលើវិញអត់ទេសុកចិត្តទេដល់បានកប់ក្រមបញ្ញានៅណាយកទៅកប់នឹងពេជ្រឬក៏មាសមកដុំប៉ុណ្ណេះមិនបានស្មើឲ្យដេញថ្មមកដុំហ្នឹងអាកប់ចោលហ្នឹងហ្នឹងមុខនៅនេះសោះនេះវាបានប្រយោជន៍ស្អីអាត្មាប្រាប់ថាយើងចង់អារបស់នៅទៅលមុំពីស្ប៉នពីអីណាហ្នឹងដាក់ទៅប៉ុន្តែឲ្យថាវាជាកិច្ចប្រពៃអញ្ចឹងទៅប៉ុន្តែអាណាទៅវាថ្លៃហើយអាពីហ៊ុនបើទិញជីសម្ងមកបានមិនបាវយើងគិតមកហើយដល់ទៅពេលអារបស់ថ្លៃយកទៅកប់ចោលគ្រឹះហ្នឹងអាហ្នឹងកន្លែងយើងហ្នឹងផងឥឡូវហ្នឹងមិនបាច់ទៅនិយាយតាណាទេអាត្មាចេះនិយាយថាបើទុកកម្លៃទៅអាលើនោះអាស៊ីម៉ងអាលើនោះវាឆាប់ដោះអីឡូវម្នាក់ជាមោសួរថាកាលហើយចែកដីនឹងអស់ឲ្យតែបកែកប់ចោលក្នុងដីឲ្យច្រើនទៅចាំនឹងងាយហើយអាស៊ីម៉ងស្អីមិនព្រមជួយទិញដាក់ហើយរៀនមហាកុសលញាណសម្បយុត្តੰសោមនស្សសហកតੰញាណសម្បយុត្តੰអសង្ខារិកាអញ្ចឹងមហាកុសលដែលវាមានកម្លាំងខ្លាំងគឺថាកើតឡើងដោយមានកម្លាំងបាច់បបួលហើយប្រកបដោយបញ្ញាវានិច្ឆ័យថាតើធ្វើទៅវាមានប្រយោជន៍អត់បញ្ញាវានៅតែនឹងហើយឥឡូវយើងយកទៅកប់ចោលគ្រឹះហ្នឹងប្រយោជន៍ស្អីវាអត់ប្រយោជន៍សោះមកណា
នឹងហើយហើយបើដកចេញបងងួរគ្រប់គ្នាខ្លាចអត់បានបន់បើម្លឹងម្លឹងបើព្រះខ្លែងខ្លាចបោកមិនបានទៅចម្លែកអានឹងខំបយលប៉ុណ្្នឹងនៅតែអញ្ចឹងហើយបើសិនជាអាត្មាយកអាស្អីខ្លាំងបកកែថាធ្វើអញ្ចេះបានធ្វើអញ្ចោះបានបែបអូបែបសបោយ៉ាងតាមមើលអាត្មាថាអូញាតយោមកនឹងហើយដែលថាបូជាគុណនឹងសុខថាបានប្រយោជន៍ស្អីណាហ៎បើព្រះសរីរិទ្ធិធាតនៅលើនោះទេបើបានដាក់លំអបកោតរបស់ព្រះអង្គនោះអានឹងគ្រាន់បើគប់ចောင်းដីហើយគុណព្រះអង្គនៅក្រោមដីនោះដូចអាត្មាថាយ៉ាងកាលពីថ្មឆ្នាំអាត្មាវះនោះអត់បានទៅឲ្យលោកនំទៅជំនួសនឹងញោមម្នាក់គាត់អ្នកធ្វើបន់ចំណាប់ចំនួនផ្ញើជាងមកតលឹងមកអាខ្សែដៃធំនេះផ្ញើតាមញោមអមលក្ខណាមកគាត់ឲ្យយកទៅបូជាកន្លែងមុខគាត់ទៅគាត់ឲ្យថ្មឲ្យលោកហែទៅហែឲ្យគ្រប់កន្លែងអញ្ចឹងទៅឲ្យប្រមូលមកទុកកសាងវត្តខ្មែរយើងនៅនឹងមិនមែនយកមកស្រុកខ្មែរទេកសាងវត្តខ្មែរនៅនោះកសាងឲ្យយើងឧទ្ទិសចំពោះសាសនាដូចតែគ្នាទៅហើយបានប្រយោជន៍វិញឆ្ងាយប្រសងទៅស្នាក់ទៅញាតញោមទៅក្រោយទៅស្នាក់នៅទៅវាមិនសងអស់លុយច្រើនទោះបីគេស្គាល់សាងវត្តគេហ្នឹងក៏កសាងដីទៅនឹងយើងកសាងវត្តខ្មែរក៏ដីទៅនឹងដូចគ្នាមិនក៏គិតមិនឃើញដល់ពេលថតយើងអត់មានលក្ខកំបាំងអីទេរបស់ហ្នឹងបានប៉ុន្មានថតវីដេអូឲ្យឃើញទៀតថាទុកកសាងហ្នឹងដល់គាត់មើលវីដេអូដល់ទៅនឹងគាត់អង្គុយទៅលូអញថាទុកដាក់អាកន្លែងគាត់នៅគាត់នោះមិនដាក់យកមិននេះធ្វើអីលូរហូតដល់ទៅញោមអមលក្ខណាសងគាត់វិញនឹងហើយកាលហ្នឹងបើអត់មានញោមអមលក្ខណាសងវិញអាត្មាគិតមិនលក់ខ្លួនសងគេឯងមិនអត់ទីញទៀតណារហូតបាច់មាសបាច់ប្រាក់នៅកន្លែងឥណ្ឌាហ្នឹងរហូតដល់គេដាក់ផ្លាកប្រាប់ថាហាមបាច់មាសបាច់ប្រាក់នៅទៅនឹងមកពីអីកាលណាបាច់ទៅអាក្មេងឥណ្ឌាវាឡើងជន់ទៅយកមកវាខ្ទេចខ្ទីទៅនឹងអស់ឃើញទេខ្មាស់គេណាហើយអ្នកបាច់ហ្នឹងនរណាគេខ្មែរហ្នឹងទៅមកហើយថៃវាមើងងាយយើងមកយៀតអញ្ចឹងដែរមកក្រលហាមថៃវាថាអញ្ចឹងណាមើលទៅដូចមានណាស់ហ្នឹងបាច់មាសបាច់ប្រាក់ពេញទៅនឹងនឹងធ្វើដូចគ្រាន់បើណាស់អញ្ចឹងហើយរវត្តដេកខ្លួនឯងមិនឃើញទេទៅជួលទៅវត្តគេដេកគេអត់បានមានមាសមានប្រាក់ទៅទៅបាច់អីទេប៉ុន្តែគេកសាងវត្តគេប៉ុនប៉ុណ្ណាណីហើយឯងដើរបាច់មាសបាច់ប្រាក់ពេញតកលពោហ្នឹងហើយដល់ហើយលះហាមទៅដេកវត្តគេចេះខ្មាស់គេប៉ុន្តែអញ្ចឹងទៅមកពីអ្នកដឹកនាំហ្នឹងទៅមកអ្នកដឹកនាំហ្នឹងក៏នាំតែអញ្ចឹងអូបាច់ទៅបូជាគុណព្រះអង្គបូជាគុណព្រះអង្គហើយព្រះអង្គឯណាមកចាយគិតបន្តិចមើលមិនក្មេងឥណ្ឌានឹងយកចាយនឹងអីអាត្មាអើទៀតអញ្ចឹងបច្ចុប្បន្នបឋមសិលាយើងគុលចែកដីអាត្មាគ្មានអស់មកកនេះដឹងទៅវាអត់ប្រយោជន៍អត់ប្រយោជន៍ទេព្រោះញោមម្នាក់ទៀតហាមម្ដងអត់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 ដល់លើកទី2ដាក់ដល់បានអាត្បូងគាត់នោះថ្លៃស្ងអីអាចៀនមានពេជ្រទៀតពេជ្រទៀតហ៎នឹងអាពេជ្រ5លីហើយស្អីទៀតដាក់ចោលក្នុងដីនឹងទៅបានគាត់បូជាគុណព្រះអង្គហើយដល់អញ្ចឹងទៅសួរទៅចែកដីអង្កលហើយអើឲ្យតកប់ចោលដីនឹងឲ្យតច្រើនទៅគង់ទៅហើយទៅចែកដីនឹងអញ្ចឹងបានថាអជំនឿអញ្ចឹងអញ្ចឹងហ៎មិនផ្លែកទេយើងថាអ្នកខ្លះចេះតែថាមិនក៏បុគ្គលតាំងខ្លួនធ្វើព្រះខ្លែងខ្លែងនឹងបោកស្រួលម៉ែបើអាត្មាមើលយាយយាយមើលទៅស្រួលបោកមែនហ្នឹងឲ្យតែលើកថាបុណ្យឲ្យតែលើកថាបារមីឲ្យតែលើកថាស្អីគាត់ជឿតែហ្មងមើលទៅសិតតែមុខសនុកបោកហ្នឹងហ៎អឆ្នាំណានោះមើលនៅម្ដុំឯណាអូតប៉ោងឯម្ដុំណាដែលគោគេហៅគោបកែនោះហើយលោកមួយអង្គនោះលោកអពៀតហើយល្បីតែគោហ្នឹងតលឹកទៅជាហើយដល់លោកមួយអង្គលោកឈឺដែរលោកទៅដល់គេដឹកគោយកទៅស៊ីបាត់ទៅដល់មានអីមានអាចគោនៅសល់ហ្នឹងយកអាចគោមកដុំមកដុំមកផឹកហ្នឹងលោកសំហើយមកម៉េះម៉េះជួយម៉េះលើហ្នឹងញាតញោមយល់ថាមនុស្សសនុកបោកឯងមើលទៅមុខសនុកបោកទាំងអស់វិញនិយាយការពិតនិយាយស្អីស្អីហ្នឹងមិនងាយទេមកអោឥឡូវដូចលោកតាងួនយើងកដៀងណានៅពេលដែលគាត់ចិត្តធ្វើលែងកើតអ្នកផ្សារផ្អល់ទៅផ្អល់ទៅថាខ្លាចគាត់ស្លាប់ទៅលែងមានអាណាធ្វើឲ្យដឹងតែគាត់ចិត្តស្លាប់ដែរ
ហើយទុកផងឲ្យគាត់ធ្វើទុកឲ្យហើយអឺក៏គ្មានគិតអីយ៉ាងនេះបើអ្នកធ្វើឲ្យស្លាប់ហើយហ្នឹងណាចិត្តស្លាប់ហើយហ្នឹងណាវាបានស្អីមកជួយយើងជាឆ្ងល់ដេករឿងអដេញកងោកព្រះបរមពោធិសត្វដែលចាញ់សំលេងស្រីស្រីហ៎ព្រះជាមុននោះខឹងទេពីដើមមកនោះក៏ឆ្លាក់ផ្ទាំងថ្មទុកថាបើនរណាបានស៊ីសាច់កងោកហ្នឹងបានជីវិតអមតៈញឹមមើលគិតចាណាពាក្យមើលកងោកហ្នឹងសួរព្រះជាថាមហាបពិតបើព្រះជាសោយសាច់ទូបង្គំនេះទូបង្គំនេះស្លាប់អត់ស្លាប់ហើយចុះបើទូបង្គំម្ចាស់សាច់ហ្នឹងវាងប់ទៅហើយធ្វើម៉េចអ្នកដែលកណ្ដាស៊ីទូបង្គំនេះវារស់ហ្នឹងអមតៈវាសំទៅទូបង្គំនេះណាអ្នកណាស៊ីក៏អត់ងប់ដែរអ្នកណាខំក៏វាមិនងប់ដែរអាហ្នឹងបើអ្នកស៊ីសាច់ទូបង្គំហ្នឹងវាទៅជាអមតៈហើយយើងកណ្ដាស៊ីសាច់បោះកងោកហ្នឹងតិចទៅវាទៅតាមលមក់តាមអីអស់ទៅហើយម្ចាស់ខ្លួនសាច់ពេញឈាមពេញហ្នឹងវានៅតែត្រូវស្លាប់រឿងអីអ្នកដែលកណ្ដាស៊ីសាច់ទៅទៅជាលេងងប់បានព្រះជាថាអើឯងវាល្ងើមែនវាមិនបានគិតវាល្ងងមកផ្លេតចឹងដែរណាធម៌ព្រះអង្គនឹងដូរជាភ្នែករបស់យើងទាំងអស់គ្នានឹងការរៀនយល់ទៅទៅដឹងថាជីវិតនឹងវាស្រឡះមើលទៅឃើញបញ្ហាមនុស្សនិយាយមកមិនយើងដឹងចេញពីបេះដូងមកទៅមកប៉ុន្តែអារឿងពិតនឹងពិបាកនិយាយណាស់ណាញាតិញោមនឹងអញ្ចឹងបានយើងនឹកឃើញពេលដែលព្រះអង្គទៅត្រាស់ដឹងព្រះអង្គប្រមើលមើលទៅព្រះអង្គធម៌ព្រះអង្គសិតដើរបិច្រាស់ខ្សែតណ្ហាទាំងអស់ដល់សត្វលោកដើរទៅតាមខ្សែតណ្ហាលោភៈទោសៈនឹងដើរទៅតាមនឹងបានព្រះអង្គទីគួរទៅប្រោសអត់នេះគួរទៅប្រាប់អត់នេះបើវាខុសគ្នាមួយមេឃមួយដីអញ្ចឹងនិយាយម្នាក់ឯងគេថាភ្លើឡើយហើយអញ្ចឹងបានថាធូរនឹងពយល់មិនងាយអ្នកយល់ទេមានអ្នកយល់មួយមានអ្នកឃើញធូរដោយព្រះអង្គមួយព្រះអង្គឧទានឡើងទៅមកពេលសំដែងធម្មចក្រហើយនោះអញនោះកូនដាញ់ញាក់ចេះដឹងបាត់អញ្ញាសិវៈតភោកូនដាញ់យោអញ្ញាសិវៈតភោកូននឹងមានន័យថាវាមិនងាយបច្រកទេណាខំសំដែងបញ្ញវគិមាន5ពេលហ្នឹងសម្រាប់គុណធម៌ដែលមានធម្មចក្រខុហ្នឹងបានតែ1ហើយមើលព្រះអង្គសบายប្រតិបប៉ុណ្ណាដែលមនុស្សមិនដែលគិតណាដល់ពេលអញ្ញាកនដញ្ញៈដឹងព្រះអង្គថាអញ្ញាសិវៈតភោកនដញ្ញៈកនដញ្ញៈចេះដឹងហើយវើយអញណោតាមពិតលោកឈ្មោះតែកនដញ្ញៈទេដល់ពេលព្រះអង្គថាអញ្ញាសិប្រតិដឹងច្បាស់បានដឹងច្បាស់ហើយសบายប្រតិបបានគេឃើញដូចអ្វីដែលហ្នឹងដែរអាត្មាក៏សบายដែរឃើញតែក្មេងៗអីគេអ៊ីមែលមកប្រាប់អាត្មាថាបងដូចជាបានបើកភ្នែកកណាឲ្យយល់អីចឹងសុបាយអាត្មានឹកឃើញកាលព្រះអង្គបងសុបាយដែរព្រោះអារឿងគេជឿប្រទេសប្រដាស់វាច្រើនដល់ពេលយើងពយល់ឲ្យគេយល់អានឹងបានយល់មួយមិនមុននឹងចូលមេរៀនជាបន្តទៀតបកស្រាយសំណួរឈ្មោះផានសុគាជាពលកលនៅប្រទេសថៃសួរថាតើការដាច់សរណគមដោយងាកចិត្តចូលទៅកាន់សាសនាដតីហើយប្រព្រឹត្តខុសក្នុងព្រះសាស្តាមានទោសតើប្រព្រឹត្តខុសក្នុងព្រះសាស្តាមានសេចក្តីដូចម្តេចឈ្មោះថាមានទោសការប្រព្រឹត្តខុសចំពោះព្រះអង្គនឹងដូចជាការមូលពុទ្ធដីកាការពោលតេះឌៀលអីជាដើមនោះណាព្រោះយើងដឹងហើយបើនិយាយពីសម្លាប់និយាយពីការធ្វើឃាតព្រះអង្គនោះគ្មាននរណាធ្វើកើតទេពីព្រោះអីពីព្រោះព្រះអង្គបរិនិព្វានហើយហើយបើទោះជាធ្វើកម្មចំពោះព្រះអង្គបានត្រឹមតែញ៉ាំងលោហិតឲ្យពុះពងប៉ុណ្ណឹងជាបាបកម្មសេះសល់មកអញ្ចឹងវាផ្ដើមចេញតែពីចិត្តអកុសលសំណួរហ្នឹងមិនឆ្លើយអីច្រើនទេព្រោះតែកាលណាងាកទៅកាន់សាសនាដទៃទៅហើយវាមាននៅជ្រះថ្លាជាមួយព្រះអង្គអីទៀតមែនទេវិលជ្រះថ្លាបាត់ទៅហើយនៅឃើញកាលនៅស្រុកស្ទោងកាលនៅដូចអាត្មាទៅបរៀនឆ្នាំទី2មិនដឹងទេប៉ះ
្រូម្នាក់របស់យេស៊ូប៉ុន្តែពីមុនបុះនៅក្នុងពុទ្ធសាសនាយើងខ្មែរយើងណាបានពីរភាសាគឺសុំជួបអាត្មានិយាយគ្នានិយាយចុងក្រោយទៅគេនិយាយថាបានជាខ្ញុំចូលមកបម្រើព្រះយេស៊ូពីព្រោះព្រះយេស៊ូបានជួយខ្ញុំមែនកាលនៅបួសក្នុងពុទ្ធសាសនាខ្ញុំអត់បានមានពលិលក្នុងជីវិតអីទាល់តែសោះដល់ពេលមកក្នុងព្រះយេស៊ូព្រះយេស៊ូបានសំដែងបំភ្លឺពីជីវិតរបស់គេឲ្យគេមានក្តីសង្ឃឹមហើយបានស្មានថារឿងយេស៊ូល្អវាល្អហើយមានន័យថាយេស៊ូអាក្រក់ប៉ុន្តែដែលអ្នកនិយាយថាបួសនៅក្នុងព្រះពុទ្ធសាសនាវាអត់មានបានទទួលពលិលអីសោះវាសំតែអញ្ចឹងឯងអត់រៀនផងបានស្អីមានពលិលកុំថាលេខបួសពីរភាសាបួស100ភាសាក៏ដោយហើយតើអត់រៀនដោយខ្លះធ្វើដល់សក្រេតឯណោះសក្រេតក៏ដោយអូសក្រេតក៏ដោយហើយតើអត់រៀនព្រោះចំណេះចេះដឹងមិនបានដោយសារបួសណាបញ្ញាមិនបានដោយសារបួសឯណាបញ្ញាកើតដោយហេតុ3សោតមយៈបញ្ញាបញ្ញាកើតពីការស្ដាប់សិក្សារៀនសោតចិន្តាមយៈបញ្ញាគិតពិចារណាភាវនាមយៈបញ្ញាបញ្ញាកើតដោយការចម្រើនភាវនានឹងតើយើងបានធ្វើដល់ណាឬក៏យើងចេះតែធូរសូត្រមន្តបាំងស្កូលហើយបរៀនទេសនាវិញតែអានិសង30តាមវិធីបុណ្យនានាប៉ុណ្ណឹងហើយបើអ្នករៀនខ្លះទៀតមិនស្អីតែស្មាត់ថាមិនរៀនហ្នឹងមិនមែនបានន័យថាយ៉ាងម៉េចឯងសុំបីតែអ្នករៀនបាលីហើយហ្នឹងក៏ដោយក៏ច្រើនតែប្រមាថដែរអត់ស្គាល់តម្លៃពុទ្ធសាសនាទេឥឡូវដោយអាត្មាខ្លួនឯងអញ្ចឹងអ្នករៀនចប់ diploma បាលីហើយនឹងសួរថាអាត្មាស៊ីជំរឿអីខ្លះនៅក្នុងពុទ្ធសាសនាថាមិនតន់ស៊ីជំរឿទេពីព្រោះអីនៅក្នុងសាលាពុទ្ធិកៈនឹងរៀនមានតន់ដល់រៀនបីដកប៉ុណ្ណឹងរៀនតែធម្មបទរៀនតែមង្គលរៀនតែវិសុទ្ធមគ្គកង្ខាអីប៉ុណ្ណឹងគម្ពីរធម្មបទនឹងដកពីអត្តកថាមកហើយគម្ពីរមង្គលនឹងកើតក្រោយទេគម្ពីរវិសុទ្ធមគ្គអាហ្នឹងចាត់ទុកថាល្អជាងគេហើយសម្រាប់គម្ពីរតូចតូចព្រះពុទ្ធកោសាចារ្យលោកសរសេរទេប៉ុន្តែរួមរំសេចក្តីព្រះវិន័យប្រសូតព្រះអភិធម្មសិលសមាធិបញ្ញាប៉ុន្តែនៅតែសង្ខេបចឹងហើយរៀនមិនទាំងជាប់ទៀតប្រែយកប្រែយកជាប់មានប្រែយកចេះណាដល់រៀនថ្នាក់ធំទៅចឹងมันខុសគ្នាចឹងมันគ្រូរស់សវេនក៏និយាយថារៀនវាខុសគ្នាពីមុនរៀនពុទ្ធិកៈដូចគ្នាសម័យពីមុនរៀនចប់តែវិសុទ្ធមគ្គហ្នឹងគឺថាជ្រះថ្លាចូលព្រៃប្រហែលពាក់កណ្ដាលពុទ្ធោះនោះល្អល្អណាស់ក្នុងវិសុទ្ធមគ្គហ្នឹងនិយាយពីទៅដងរៀនពីស្អីស្អីហ្នឹងតែឥឡូវនេះយើងចប់ពុទ្ធិកៈសឹកចិត្តអស់ហ្មងវាខុសគ្នាចេះសម័យក៏រៀនពីដើមក៏ថាគាត់ណាចប់ចូលព្រៃបដិបត្តិធម៌ហ្នឹងអស់ប្រហែលពាក់កណ្ដាលហើយនៅក្នុងស្រុកហ្នឹងក៏ខ្ល้ายជាគ្រូជាអីចឹងទៅសឹកតិចតួចទេឥឡូវចប់ក្នុង100សឹកអស់8មកពីអីធួនឹងទំបីរៀនដាក់កាលវិភាគរៀនប៉ុណ្្នឹងវិញបន្តសួរមកប្រែអាត្មាលែងជ្រះខ្លាំងធួទៅរៀនពុទ្ធិកៈវិទ្យាល័យនឹងតែហ្មងការប្រែធម្មបទប្រែថាឲ្យទៅចឹងទៅជ្រះថ្លាដូចរឿងភាកចឹងដែររឿងភាកអីរឿងភាកបាក់ផ្ដាច់ណាជាប់ភាកនឹងចេះអារឿងនោះវាជាប់ចេះឲ្យតែថាពីណាកំពុងតែមានទុកអយុត្តិធម៌អីគេរៀបសម្លាប់នឹងងារដៅរៀបកាប់នឹងចាំចាំមកជូជូជូចាំចាំមកជួយហើយដល់ទៅប្រែកពីធម្មបទដូចគ្នាចឹងដូចថាកំពុងតែកើតរឿងអីចិត្តងៀងងៀងព្រះអង្គមកឥឡូវហើយព្រះអង្គមកឥឡូវដូចព្រះអង្គទូឯកចឹងណាក្នុងកពីវាជាប់ខ្សែរឿងនឹងប្រែកពីវាសប្បាយចិត្តចឹងដល់ទៅពេលឡើងទៅថ្នាក់វិទ្យាល័យមុខវិជ្ជាវាច្រើនម៉ោងវាតិចដល់ម៉ោងតិចគេប្រែគេប្រើឆ្លោះអារឿងមិនតន់ដឹងស្អីឆ្លោះទៅមុខតិចអូយអស់អារម្មណ៍
អស់ភៀកអានេះវាលែងជាប់ភៀកទៅណាតែអញ្ចឹងទៅខ្សោយហ្មងដល់វាលែងជាប់ចិត្តធោះអាបលៃក៏ខ្សោយដែរអញ្ចឹងឯងបានជាប់ហើយចូលព្រៃមិនរួចមរៀនអញ្ចឹងហ្នឹងមានន័យថាជាប់ហើយហ្នឹងប្រឡងគ្រូជាប់ហ្នឹងក៏មិនតាន់ធោះអាននឹងស្អីណាទេបានតែភាសាបលៃបានស្អីពុទ្ធសាសនាតិចតួចហ្នឹងគាត់ណាអើវាតិចអីតិចតួចអាចនិយាយបានប៉ុន្តែឲ្យស៊ីជ្រៅថាពពុទ្ធនឹងមិនហ្នឹងវាទល់តែមកអង្គុយស្រាវជ្រាវខ្លួនឯងនេះទេហើយព្រះអង្គចែកកណ្ដតរៈនិងវិបស្សនាតរៈកណ្ដតរៈគឺរៀនបីដកហ្នឹងហើយឯងកណ្ដតរៈមិនតាន់ស្គាល់ក្របបីដកផងហ្នឹងកណ្ដតរៈស្រុកខ្មែរកណ្ដតរៈចាប់ដេញធម្មបត្តិមានគុលសត្វមៈកណ្ដតរៈហ្នឹងហើយពិបាកទេណាអ្នករៀនសាលាចប់ហ្នឹងគឺកាមាននេះហ្នឹងអញចប់អីប៉ុណ្ណេះអញហ្នឹងហ្នឹងនិយាយមិនស្ដាប់ហើយមិនចេះស្ដាប់ធัวទៀតអ្នកខ្លះទេមិនថាទាំងអស់ទេមិនភាកច្រើនគឺអញ្ចឹងឈប់ស្ដាប់ឈប់អីមកអញវាធំជាងគេបាត់ហើយឃើញទេរៀនហ្នឹងរៀនដើម្បីអញមានរៀនអស់អញណាញាតិញោមអាត្មាឆ្លើយសំណួរគេមិញនោះណាតន្តិចទេថារឿងចូលទៅកាន់សាសនាដតីហើយធ្វើខុសចំពោះព្រះសាសនាមានទោសទោសនោះគឺអកុសលចិត្តហ្នឹងវាលែងជ្រះថ្លាទៅពោលទោសទៅប្រពុតអញ្ចេះអញ្ចោះអីចឹងដូចចឹងចាំអាត្មាថាដូចក្មេងម្នាក់ហ្នឹងគេថាបួសពីភាសាវាដូចជាគ្មានពលឺអីតិចសោះដល់ទៅចូលយេស៊ូទៅដូចភ្លឺស្វាងហ្មងព្រះបន្ទូលព្រះអង្គអីអីណីថាធម្មតាទេទៅឯណាក៏ដោយតែគេអប់រំវាទៅហើយយើងមើលមកសម័យពលពតគេអប់រំឲ្យឃើញម៉ែអូជាខ្មាំងបានតើអោយតើគេបយលស្អីក៏បានដែរអប់រំឲ្យម៉េចក៏បានដែរអប់រំមនុស្សឲ្យជីកតលេកាត់ភ្នំក៏បានដែរពួកអប់រំអញ្ចឹងបានយើងពិនិត្យមើលអញ្ចឹងបានថាជាក្តីបារម្ភរបស់អាត្មាដែរមិនរបស់អាត្មាទេទាំងអស់គ្នាវត្តស្រុកខ្មែរយើងច្រើនមែនទេប៉ុន្តែมันចាំបាច់ដល់បរិញ្ញាសាលាបរិញ្ញាធួយដល់ញាតិញោមអញ្ចឹងផងគាត់ថាលោកដែលបួសហើយនឹងបានរៀនអត់តាមវត្តយើងមើលមកក្នុងប្រមាណរួយវត្តខេត្តពោធិ៍សាត់សួរថាមានសាលាធម្មៈប្រមាណមានសាលាបាលីប្រមាណវាអត់មិនបាច់ចាំដល់ទៅអប់រំក្មេងទេហើយយើងជាថាងគេអត់យកលោកទៅអប់រំតាមសាលាយកស្អីបើលោកអត់រៀនផងស្អានស្អីអប់រំគេអប់រំផ្លើដល់គេទៀតគិតនឹងបួសហើយសូត្រតធរទៅអេះតពោះទៅកុំរៀនអញ្ចឹងបើថាបួសបួសមិនមែនសិតតែល្អទេបួស6អាក្រក់5ចាំមើលអាក្រក់5ស្អី1បួសចាំជីវិតបបាក់ពេកជិលមកបួសទៅបាយស្រាប់អានឹងល្អឬអាក្រក់គ្មានជួយសាសនាស្អីទេអានឹងនឹងដូចលោកតាលោកតាខ្លះដល់ប្រពន្ធលែងគិតទៅមកបួសមែនលោកតានេះទេណាមួយទៀតបួសមកពីខ្ជិលធ្វើការងារមួយទៀតបួសអត់រៀនបួសល្ងងឧបមួយហេកាអញ្ចឹងតំណងទឹកនឹងឯងបែបចូលអានោះអាឧបមួយហេកាណាបួសអត់រៀននោះតាមពិតពាក្យថាបួសហើយនឹងរៀននឹងអាចប្រើពាក្យជំនួសគ្នាបានដូចយើងនិយាយអីអញ្ចឹងហូយកុំនិយាយទៀតណាសាលានឹងខ្ញុំធ្លាប់បួសហើយមានន័យថាវាធ្លាប់ឆ្លងកាត់ធ្លាប់រៀនពាក្យថាបួសរៀនហើយមួយទៀត4សំទ្របសំទ្របសូត្រមន្តទេសនានឹងឯងសំលុយទៅអញ្ចឹងទៅសំកាពួនយល់ទេនេះគ្មានចម្រើនសាសនាអីទេមួយទៀតឧបទូសិកាបួសបទុះនឹងសាសនានឹងតម្រងយើងដូចអ្នកខ្លះនឹងយកស្បង់យកជីវរលោកយកទៅស្លៀកពាក់អីហ្នឹងដូចពួកអាចែលបួសអីបួសដើម្បីបំផ្លាញសាសនានឹងតម្រងអញ្ចឹងបណ្ដាបួសទាំងអស់នេះមានតែបួសមួយទៀតទេគឺឧបនិស្សរណាបួសដើម្បីលះបង់តម្រងរលាស់ខ្លួនចេញចាកទុកធ្វើឲ្យជាក់ច្បាស់នៅសច្ចធម៌ឲ្យជាក់ច្បាស់យកស្អីទៅជាក់ច្បាស់បញ្ញាបញ្ញាកើតដោយហេតុ3នឹងដដែលស្ដាប់សិក្សារៀនសូត្រគិតពិចារណានិងចម្រើនភាវនាអញ្ច
chừng mình tham ăn ngày nưng về mình ai khuôn ai mình nẹt nưng tu phải riêng cướp cái lại ban đấy phần ban là đành tụm po phê nưng ban chỉ chờ đọc sai phần hà e same same po nưng ban lục lục cái email mau trả này cái ở cồn để xa sơn đua khẽ thọp lư cái su cái chơi ở ruồi ấy cái ban tuân về tham ăn từ chờ này phần mà phần năm tụi mình ta cầm vô tuân ta sơn đua phần đang ọt hiến nè được cái bạch cồn chăng cừu phải riêng vay ruộng vay chen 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 riêng chỉ mui vay tập mui nẹt đâu chỉ mốc đã cho mau bị khỏi mui tiết nhưng thấy vay tam kru và riêng mới cứ đã bị khỏi thở anh vừa tôi này luôn ấy vừa tôi chấm này luôn ấy bất tâm món đó nên là chương cá à vay để tham để dây tới dây tam tham à pế chương cá vì mình tới nâng sạch than là phiệt đi sầm nô khác tham để dây tam sạch than là phiệt mà nữ ai đời dương anh xuống có đã nắng anh xuống có đã nắng được biết tha che tạ độ tham mình mui pế đó à kia chư tham mình có độ tham mình độ chụp bút độ tham mình tiệt mấy trâu rương chia kru sát sanh nhận nhôm, sao mày nương ạ? Chìm nửa bữa đây bữa đa, nấu bữa can mâm thì chìm nửa bữa đây bữa đa, thì cá sắc sa riêng sốt ớt nằm khné bằng rừng này. Chẳng bán bia sa mai sam put tra mà mắt nương tham mình vô lấy pi muốn á, ông thà bờ kết pi đầm lầy, chết đây mía mùi bón á, mình miên đầm lầy sao mà nương pi khọ mùi ông đại vô nữa ở vậy ta thà cuột sầm đại, ông thà chẳng á, cùng thà lấy vật xi măng tham mà đa, ông thà chết đây thưa pi mía sốt mùi bón. Có mình miễn đồng lấy xe mơ nâng bị khó mùi ông để bàn vô đăng nâng bỏ để bật trấm. Nhưng tôi là bộ cô nâng vô đồng lấy, bàn chạy thay ra xa cơ. Chứ bỏ vô phóng thay xảy cơ, hãy đừng tự nâng chẳng. Thả bố phi và xa không nên đăng xóa. Ờ, bố phi và xa ọt riêng phong hay bài tôi chạy đăng xóa là nâng châm lấy. Ọt riêng nâng đăng xóa mấy cơ. Nâng ọt riêng nâng xếp tự chạy. Vừa tàu mùi tê. Bật mà vĩnh khẳng. Bật nâng sấn. Dương sân là mất thầy chọc phùm trầm tay. Phần năng ai phùm mên mán sân sập mùi. Phùm đầm mên rụp mên mán phùm. Nâng mên mà phây phùm phần. Phùm để ớt rụp. Phùm để ớt chất. Phùm để ớt hết. Bày. Nâng à sành nhây sát mùi tiệt chớp hôm đài cát lang đòi ạ có sao bị bạn miền man thằng mùi cả bạn thằng buồn cả bạn mày nè bây giờ rọp hôm xàm sập mũi chớp hôm đang miền man buồn ca mà hôm miền man tròn rùa của hôm ạ rùa của hôm Kama và chả đã chất miền màn Rupa và chả đã chất Rupa và chả đã chất à, Rupa và chả đã chất à? Này tập bì Mahakata có sao miền màn Mahakata có sao miền màn Mahakata kê đi giá Mahakata vi ba Mahakata chất Ahe tu ka chất Ahe tu ka vi ba Ahe tu ka vi ba Ahe tu ka chất Ahe tu ka kiriya Kama vajra kiriya Kama vajra kiriya
កាមាវចរៈកិរិយាមាន11ណែ11នឹងអហេតុកកិរិយា3សោវណៈកាមាវចរៈកិរិយា6សោវណៈកាមាវចរៈកិរិយា3សហេតុកកាមាវចរៈកិរិយាសហេតុកកាមាវចរៈកិរិយាមហាកិរិយា3កាមាវចរៈកិរិយា11អកុសលវិបាកអហេតុកកុសលវិបាកចិត្តធ្វើសម្បតិឆានៈមានមានចិត្តធ្វើសន្តិរណកិច្ចមានមានចិត្តធ្វើតតិលមណកិច្ចមានមានចិត្តធ្វើទស្សនកិច្ចមានមានចិត្តធ្វើសវនកិច្ចមានមានខេយនកិច្ចជាខេយនកិច្ចជាកិច្ចរបស់ចិត្តអីជីវហាវិញ្ញាណធ្វើកិច្ចអីហោសនកិច្ចជាកិច្ចរបស់ចិត្តអីអកុសលលវិបាកកាយវិញ្ញាណប្រកបដោយវេទនាអីទុក្ខវេទនាកុសលលវិបាកកាយវិញ្ញាណប្រកបដោយវេទនាអីសុខវេទនាចក្ខុវិញ្ញាណប្រកបដោយវេទនាអីអបេកខាទ្វិបញ្ចវិញ្ញាណមានវិញ្ញាណមានមនោធាតមានមានវិបាកមនោធាតមានមានកិរិយាមនោធាតមានមានហសិតបាតចិត្តមានមានមហាវិបាកធ្វើកិច្ចមានបួនឯប្រាំបួនសន្តិរណៈចិត្តមានមានមានតតិលមណៈចិត្តមានមាន11ចិត្តរបស់ព្រះសម្មាសម្ពុទ្ធពេលព្រះអង្គទីហោដូចជាពេលព្រះអង្គសំដែងធម៌ដោយប្រតិករណាតើចិត្តពេលនឹងជាលោកិយៈឬលោកតរៈហេពេលព្រះអង្គប្រមាលមើលសត្វលោកតើជាលោកិយៈឬលោកតរៈរូបកាយរបស់ព្រះសម្មាសម្ពុទ្ធនឹងតាំងពីលើដល់ក្រោមទាំងអស់ជាលោកិយៈឬលោកតរៈពេលព្រះអង្គមានប្រតិករណាដូចថាសំបីទេវតនោះតមៀលថ្មដាក់ព្រះអង្គអញ្ចឹងហើយព្រះអង្គផ្សាយមេត្តាមិនប្រកាន់ទេវតនោះចិត្តដ៏ខ្ពង់ខ្ពស់អញ្ចឹងជាលោកិយៈឬលោកតរៈណែអញ្ចឹងមានន័យថាបំផន់មិនក៏មិនបានដែរពីព្រោះយើងដឹងហើយថាលោកតរៈមានតែ9មេ4ផល4ទៅពៀន1ចង់ថាស្អីថាទៅខៅផ្ទះពីអាហ្នឹងមិនមែនលោកតរៈមែនទេយល់នឹងសួរអញ្ចឹងដូចល្អ
រំលឹកឡើងវិញមែនទេបន្តទៅដល់ម៉ោងហើយនឹងចាំស្អែកតទៅទៀតបាទសូមអនុមោទនាវសិសចម្រើនបានសាកសួរថាតើព្រះពុទ្ធសាសនាជាសាសនាឬទេព្រមមានអ្នកខ្លះថាព្រះពុទ្ធមិនមែនជាអ្នកបង្កើតសាសនាទេព្រះអង្គគឺជាអ្នកបង្រៀនមេរៀននៃការត្រាស់ដឹងតែប៉ុណ្ណោះតើលោកចាស់គ្រូយល់យ៉ាងណារឿងសាសនាឬមិនមែនអានឹងអាស្រ័យទៅលើយើងយល់ពាក្យនឹងទៅទៀតណាពីព្រោះបើយើងសិក្សាពីពាក្យសាសនាដែលយើងធ្លាប់ប្រើដែលស្មើនឹងពាក្យអង់គ្លេសថា religion អញ្ចឹងព្រះពុទ្ធមិនមែនជាអ្នកសាសនារបៀបហ្នឹងទេតាមពិតព្រះអង្គត្រាស់ដឹងឡើងហ្នឹងគឺដើម្បីបើកផ្ងារមនុស្សដែលកំពុងជឿសាសនាហ្នឹងឯងដែលកំពុងជឿលទ្ធិផ្សេងៗបើនិយាយមែនទែនទៅពាក្យសាសនាដែលគេប្រើសពថ្ងៃបើនិយាយឲ្យត្រូវកម្រិតគឺស្មើនឹងពាក្យថាលទ្ធិជាលទ្ធិមួយជាវិទ្យាមួយជាការយល់ឃើញមួយរបស់ផ្នែកក្រុមណាមួយអញ្ចឹងទៅប៉ុន្តែដល់តែយើងប្រែពីអង់គ្លេសមកជាខ្មែរប្រែពាក្យថាសាសនាថា religion ហ្នឹងជាសាសនាអញ្ចឹងថ្មឲ្យជាបទពិចារណាថាថ្មមិនថាណាថានឹងខុសទេថាត្រូវប៉ុន្តែត្រូវក្នុងចំណុចដែលយើងគួរទទួលយកបានបើជាសាសនាដោយការបង្កប់បញ្ជាពីអាទិទេពអញ្ចឹងពុទ្ធសាសនាមិនមែនទេ Buddhism ហ្នឹងមិនមែនទេមែនអញ្ចឹងឯងសាសនាដែលគេធ្លាប់ប្រើបាបនិងបុណ្យវានៅលើព្រះព្រះថាបាបគឺបាបព្រះថាបុណ្យគឺបុណ្យយើងគ្មានសិទ្ធិបដិសេធយើងគ្មានសិទ្ធិឆ្វេងយល់ដោយខ្លួនឯងទេដូចជាថានរណាជឿព្រះអានឹងព្រះនាំទៅដាក់ឋានសួគ៌បើមិនជឿព្រះអានឹងវាបាបបពពួកអរិយបពពួកមីអញ្ចឹងទៅនឹងពាក្យថាសាសនាសាសនាដែលគេធ្លាប់ប្រើក្នុងពិភពលោកឬក៏នៅក្នុងវចនានុក្រមក៏ដោយគឺវាជា belief វាជាជំនឿចំពោះ creator គឺជាជំនឿចំពោះអ្នកដែលបង្កើតនិងអ្នកដែលអាចផ្ដល់សេចក្តីសុខហើយនឹងអាចបំផ្លាញនិងអាចថែរក្សាហ្នឹងពាក្យទេសាសនាដែលគេធ្លាប់ប្រើបើយើងសួរថាតើពុទ្ធសាសនានោះអ្វីដែលព្រះសម្មាសម្ពុទ្ធសំដែងមកហ្នឹងជាសាសនារបៀបហ្នឹងឬមិនមែនទេអញ្ចឹងយើងអាចឆ្លើយថាព្រះធម៌វិន័យដែលព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់ត្រាស់សម្ដែងហ្នឹងមិនមែនជាសាសនាទេអ្វីដែលព្រះអង្គត្រាស់មកមានតែពីរគត់គឺធម៌និងវិន័យហ្នឹងហើយហៅពីរអញ្ចឹងប៉ុន្តែនៅក្នុងហ្នឹងព្រះអង្គហៅថាសាសនាដែរប៉ុន្តែមិនមែនសាសនាដូចអ្វីដែលយើងធ្លាប់ចេះធ្លាប់ញៀននៅក្នុងអារម្មណ៍ហ្នឹងមកទេអញ្ចឹងដែលអាត្មាថាគេថាហ្នឹងមិនខុសដោយសារអីដោយសារពាក្យសាសនាគឺអង់គ្លេសគេហៅថា binding to god ឬក៏ believe in god បើរបៀបហ្នឹងមិនមែនទេពុទ្ធសាសនាមិនមែនទេប៉ុន្តែដើម្បីកុំឲ្យច្រឡំគេនៅក្នុងភាសាអង់គ្លេសគេឲ្យពាក្យថា Buddhism ដែលយើងប្រែធម្មតាមកថាព្រះពុទ្ធសាសនាហើយបើតាមយោបល់អាត្មាទោះបីយើងហៅក៏វាមិនជាស្អីទេប៉ុន្តែសំខាន់យើងយល់អត្តន័យហើយពាក្យសាសនានេះមិនមែនភាសាខ្មែរសុទ្ធហើយក៏មិនមែនជាភាសាដទៃណាដែរគឺភាសាបាលីប្រែបានច្រើនន័យណាស់មិនមែនប្រែថាជំនឿមិនមែនប្រែថាការគោរពការបូជាដូចតាមលទ្ធិសាសនាផ្សេងៗតែមួយមុខដូចដែលយើងចេះហ្នឹងទេសាសនានេះណាអាចប្រែថាបណ្ដាំឬក៏ពាក្យទូនមានឬក៏ពាក្យព្រានប្រដៅការបង្កប់បញ្ជាឬក៏ដំណឹងឬក៏សម្បត្តិឬក៏ពាក្យប្រកាសពាក្យប្រាប់ឬក៏ពាក្យសម្ដែងថ្លែងប្រាប់ពីរឿងអ្វីមួយ
ប្រែថាការបង្រៀនមានន័យច្រើនជាងពាក្យសាសនាដូចជាភិក្ខុអ្នកបួសដំបូងអីចឹងត្រូវរៀនយកនៅអនុសាសនា8អាហ្នឹងហៅអញ្ចឹងតែហ្មងហៅអនុសាសនាចឹងហ្មងបើមិនហៅអនុសាសនាហៅអីជាមេរៀនដំបូងជាការអប់រំដំបូងចឹងហើយអនុសាសនា8ហ្នឹងវាមិនមែនសាសនាដូចយើងនិយាយនោះទេគឺជារបៀបនៃការវឹកហាត់កាយវិជាសម្រាប់អ្នកបួសថ្មីចឹងយើងហៅថាអនុសាសនាអហើយមុនពេលដែលព្រះអង្គបរិនិព្វានទៅព្រះអង្គទ្រង់ហៅនៅមេរៀនដែលសម្រាប់ប្រតិបត្តិហ្នឹងហៅថាជាសាសនាព្រហ្មចរិយាតាមពិតធម៌ហ្នឹងហៅដោយខ្លីហៅថាព្រហ្មចរិយាមានន័យថាធម៌ដែលគួរតែប្រព្រឹត្តដែលគួរដល់ការប្រព្រឹត្តដើម្បីចិញ្ចាក់ទុកមានសតិប្បដ្ឋាន4មានសម្មាប្រធាន4មានឥន្ទ្រីយ៥ពលៈ5ពោឈិង្គៈ7អរិយមគ្គប្រកបដោយអង្គ8ប្រការប៉ុន្តែហៅភ្ជាប់មកហៅថាសាសនាព្រហ្មចរិយាមិនបានហៅអញ្ចឹងគឺជាព្រហ្មចរិយាដែលព្រះអង្គសម្ដែងហើយដែលព្រះអង្គបានប្រកាសហើយអញ្ចឹងសាសនាកលែងហ្នឹងប្រែថាប្រកាសមានន័យថាព្រហ្មចរិយាធម៌ដែលតថាគតបានប្រកាសហើយណាបានសម្ដែងហើយបានប្រកាសប្រាប់ហើយហ្នឹងហើយអញ្ចឹងអាសាសនាកលែងហ្នឹងមិនមែនប្រែថាបដៅទេគឺជាការប្រកាសជាការសម្ដែងឃើញណាសម្ដែងឡើងនៅអីគឺសម្ដែងឡើងនៅព្រហ្មចរិយាធម៌ហើយវាយើងយល់ថាអ្វីដែលព្រះអង្គសម្ដែងមកមិនមែនជាសាសនាមានតោះអីព្រោះយើងយល់តែមកជ្រុងថាពាក្យសាសនាប្រែតែជឿប្រែតែបដៅហើយម្យ៉ាងទៀតសាសនាដែលប្រែថាពាក្យទូនមានព្រៀងបដៅហ្នឹងក៏អាចប្រើនៅក្នុងពុទ្ធសាសនាបានថងម៉េចពីព្រោះអ្វីដែលព្រះសម្មាសម្ពុទ្ធព្រះអង្គត្រាស់សម្ដែងមកមិនមែនមានត្រឹមតែមេរៀននៃការត្រាស់ដឹងទេមានវិន័យផងមានរបៀបផងមានពាក្យបដៅទៀតដូចជាវិន័យចឹងភិក្ខុសាមណេរណាមួយធ្វើអ្វីមិនសមរម្យព្រះអង្គហៅមកបដៅហ្នឹងហើយដូចជាភិក្ខុលោករួមចឹងពីមុនមកមានតន់មានពាក្យហ្នឹងណាមេរៀននៃការត្រាស់ដឹងព្រះអង្គសម្ដែងវារួចស្រេចទៅហើយអរិយសច្ចៈធម៌4នោះប៉ុន្តែអត់តន់មានភិក្ខុធ្វើខុសដល់តែភិក្ខុធ្វើខុសព្រះអង្គហៅមកបដៅមនាលមោក្ខបរោះអំពើដែលអ្នកឯងធ្វើនេះវាមិនសមគួរឡើយមិនធ្វើឲ្យអ្នកដាដតីនឹងជ្រះថ្លាកាន់តែជ្រះថ្លាឬក៏ធ្វើឲ្យអ្នកមិនតន់ជ្រះថ្លាជ្រះថ្លាទេផ្ទុយទៅវិញធ្វើឲ្យគេអស់ជ្រះថ្លាហើយបានព្រះអង្គបញ្ញត្តិសិក្ខាបទនឹងឡើងថាចាប់ពីថ្ងៃនេះទៅភិក្ខុណារមភិក្ខុណាសំដែងកាយវិការដូចជាអ្នករបាំអីជាដើមនោះត្រូវអាបត្តិដាក់អាបត្តិដាក់ទោសចឹងទៅអានឹងមិនបដៅនឹងចាត់ចូលនៅក្នុងវិន័យវិន័យមិនមែនមេរៀនត្រាស់ដឹងទេណាអញ្ចឹងបានយើងមិនអាចឲ្យខុសទាំងស្រុងឲ្យត្រូវស្រឹងស្រងអីយ៉ាងណាទេអាស្រ័យទៅលើអ្នកនិយាយនឹងយល់ថាម៉េចចឹងខ្មែរឆ្លើយសរុបទៅចុះថាបើយល់ថាសាសនាសំដៅដល់ជំនឿការបន់ស្រន់ការបួងសួងការអង្វរកទៅតាមបង្កប់បញ្ជារបស់អាទិទេពអានឹងមិនគួរហៅអ្វីដែលព្រះអង្គសំដែងមកថាជាសាសនាទេហៅចឹងអត់ត្រូវទេហ្មងហៅអត់ត្រូវពីព្រោះពាក្យថាសាសនាដែលគេធ្លាប់ប្រើនោះវាអត់មានសិទ្ធិសម្រេចនៅលើយើងទេគឺសិទ្ធិសម្រេចនៅលើអាទិទេពយើងគឺត្រូវតែជឿជាក់ហើយនឹងគោរពតែប៉ុណ្្នឹងឯងហ្នឹងពាក្យសាសនាដែលគេធ្លាប់ប្រើតែអ្វីដែលព្រះអង្គសំដែងមកអត់ទេគឺត្រូវមកដោយសទ្ធាហើយនឹងមានបញ្ញាហ្នឹងឯងខ្មែរមិនជាឆ្លើយអីច្រើនហើយក៏មិនទៅបដិសេធអ្នកណាឬក៏យ៉ាងម៉េចទេបើប៉ុន្តែពាក្យហ្នឹងវាមិនមែនពាក្យខ្មែរណាពាក្យថាសាសនាប៉ុន្តែដោយសារតែយើងប្រែជាប់តាមពីបរទេសមកពាក្យ religion ហ្នឹងធ្វើឲ្យយើងយល់ច្រឡំថាពុទ្ធសាសនាជាសាសនាឬទេហ្នឹងឯងអញ្ចឹងខ្មែរឆ្លើយថា
បើនិយាយដល់សាសនាដែលគេធ្លាប់គោរពជឿតាមរបៀបនៃសាសនាដតីហ្នឹងពុទ្ធសាសនាហ្នឹងមិនមែនទេវាមិនមែនខុសគេទាំងស្រុងហ្មងព្រោះព្រះអង្គសម្ដែងឲ្យយើងមានសទ្ធានិងបញ្ញាហ្នឹងគិតពិចារណាចម្រើនបកឲ្យពិសោធន៍ទៅខ្លួនឯងជាមេគានៃការប្រតិបត្តិដើម្បីរួចចាក់ទុកអញ្ចឹងមិនខុសទេអ្នកដែលថាអ្វីដែលព្រះអង្គសម្ដែងមកព្រះសម្មាសម្ពុទ្ធប្រកាសឡើងហ្នឹងមិនមែនជាសាសនាគឺថាត្រូវគឺត្រូវដែលគេយល់ថាសាសនាគឺសម្រាប់នៅលើអតិទេពឬក៏នៅលើជំនឿដែលអ្នកកាន់គ្មានសិទ្ធិនឹងបដិសេធគ្មានសិទ្ធិនឹងប្រកែកគ្មានសិទ្ធិនឹងតបទេគឺត្រូវតែជឿត្រូវតែគោរពនេះសាសនាដែលគេធ្លាប់ប្រើហើយដល់ក្នុងពុទ្ធសាសនាមានណាទោះបីវិន័យនឹងក៏ដោយស្អីក៏ដោយយើងមានឧបនិស្ស័យបួសឲ្យទៅសឹកក៏សឹកទៅមានស្អីគឺវាជាធិបតីពេញទីហើយនៅក្នុងពុទ្ធសាសនានេះស្រេចលើយើងអ្នកជ្រើសរើសឲ្យសិទ្ធិសេរីភាពអរហេតុបាបហ្នឹងក៏ព្រះអង្គអត់មានមកទទួលធានាខុសត្រូវទេដូចជាវីរៈបរោះអ្នកប្រាប់ផ្លូវនឹងផ្លូវនេះវាដើរទៅរកសេចក្តីទុក្ខផ្លូវនេះវាដើរទៅរកមីនយើងដើរខ្លួនយើងតែព្រះអង្គប្រាប់ថាមីននៅតែដើរជន់មិនមានដាច់ជើងព្រះអង្គណាដាច់ជើងយើងហ្នឹងផ្លូវទៅរកសេចក្តីសុខហ្នឹងក៏ព្រះអង្គបានបង្ហាញឬក៏បង្ហាញថាដូងហ្នឹងកាប់ទៅមានទឹកនៅពីក្នុងដល់កាប់ទៅមានទឹកផឹកទៅវាឆ្អែតយើងហ្នឹងមានដូចឆ្អែតព្រះអង្គឯណាអត់ទេអញ្ចឹងបើសាសនានេះយើងប្រែថាមេរៀនវិញក៏បានអត់តោះខុសអីទេឬក៏ថាប្រែថាជាពាក្យប្រកាសព្រោះព្រះអង្គត្រាស់ដឹងហើយមេរៀននៃការត្រាស់ដឹងឬក៏មេរៀនសម្រាប់គិតពិចារណាហ្នឹងមិនមែនព្រះអង្គនៅស្ងៀមហើយមេរៀនចូលមកដល់ទីជាយើងណាដល់តែព្រះអង្គប្រកាសដោយការសម្ដែងធម៌អញ្ចឹងអាការប្រកាសហ្នឹងឯងហៅថាសាសនាគឺការប្រកាសឡើងនៅព្រះធម៌ហ្នឹងឯងណាអញ្ចឹងសាសនាហ្នឹងប្រែបានច្រើនយ៉ាងហើយបើយើងជាប់ជាមួយនឹងអាពាក្យប្រែមកពី religion ហ្នឹងអានឹងឆ្លោះគ្នាហើយឆ្លោះគ្នាតែមកអញ្ចឹងបានជានៅក្នុងពាក្យមួយអាត្មាឧទាហរណ៍ចាំដូចពាក្យភិក្ខុអញ្ចឹងភិក្ខុបើយើងយកពាក្យសាមញ្ញធម្មតាភិក្ខតីតិភិក្ខុបុគ្គលណាជាអ្នកសុំជាអ្នកបណ្ឌបាទហៅថាភិក្ខុហើយបើយើងចាំចេះតែពាក្យដែលប្រែមកប៉ុណ្ណឹងហើយយើងថាអឺអញ្ចឹងបុគ្គលណាឲ្យតែចេះសុំហៅថាភិក្ខុអញ្ចឹងហើយអ្នកសុំទានភិក្ខុទាំងអស់ទៅមានន័យច្រើនណាពាក្យភិក្ខុមួយហ្នឹងសាសនាដូចគ្នាចឹងសាសនាពុទ្ធវាជាពាក្យបាលីតែយើងវាជាប់ញៀនពាក្យអាសាសនាយកជំនឿជាធំហ្នឹងបើយើងមិនហ៊ានហៅថាសាសនាហ្នឹងឯងវារឿងនៅតែដឹងអឺភិក្ខុមួយទៀតព្រះអង្គសម្ដែងថាសព្វសោនាមរូបស្មឹងយសនធិមមេយតាំងអសតាចនសោយតិសវេភិក្ខុឬវិជិតិព្រាមសួរព្រះអង្គថាហេតុនេះបានព្រះអង្គហៅសាវកព្រះអង្គថាភិក្ខុចឹងព្រះអង្គអត់ប្រែចឹងទៀតទេមានន័យផ្សេងព្រះអង្គថាបុកសេចក្តីប្រកាន់ដោយសពគ្រប់មិនមានដល់បុគ្គលណាណាសេចក្តីប្រកាន់ក្នុងនាមរូបហ្នឹងមិនមានដល់បុគ្គលណាម្យ៉ាងទៀតបុគ្គលណាដែលពេលដែលរបស់ទាំងអស់ហ្នឹងវិនាសទៅរូបវេទនាសញ្ញាសង្ខារវិញ្ញាណហ្នឹងវាវិនាសទៅមិនសោកស្ដាយមិនសោយសោកព្រោះទីថាអូរបស់អញវិនាសរបស់អញសាបសូន្យហើយទេគឺថាមានការដឹងច្បាស់ថារបស់ត្រូវបែកវាត្រូវតែបែកអញ្ចឹងបុគ្គលនោះតថាគតហៅថាភិក្ខុឃើញទេមានដីច្រើនដូចពាក្យថាព្រាមអញ្ចឹងព្រាមប្រែបានច្រើនណាភិក្ខុអ្នកបួសនោះក៏ព្រះអង្គហៅថាព្រាមដែរប៉ុន្តែយើងជាប់ពាក្យថាជាព្រាមនោះវាទល់តែអ្នកបួសក្នុងព្រហ្មញ្ញសាសនាបណ្ណាព្រាមអាហ្នឹងអត់សុបិយព្រះអង្គក៏អាចមានឈ្មោះថាព្រាមដែរប៉ុន្តែសំដៅទៅលើអត្តន័យនៃការប្រព្រឹត្តដោយឲ្យដេញសំឡអញ្ចឹងឬក៏ផ្លែឈើខ្លះស្រុកខ្លះគេហៅផ្សេងស្រុកខ្លះហៅផ្សេងវារសជាតិវាដដែលមានស្អីដោយព្រះពុទ្ធសាសនាហ្នឹងអញ្ចឹងដើម្បីកុំឲ្យវាច្រឡំហើយវាងាយស្រួលហៅហ្នឹងទៅចែកវាជាពីរត្មងទៅសាសនាហ្នឹងព្រះពុទ្ធសាសនាហើយនឹងពេហិរៈសាសនាលោកចែកចឹងព្រះពុទ្ធសាសនាគឺជាការទូនមានជាការបង្រៀនដែលអាត្មាប្រាប់ថាទូនមានពាក់ព័ន្ធនឹងវិន័យដល់ការបង្រៀនវាពាក់ព័ន្ធនឹងបញ្ញុលអត្តន័យប្រសូតហើយនឹងអភិធម្មអត់មានបដៅទេអានឹង
អត់មានបដៅណែត្រូវជឿអញ្ចេះត្រូវជឿអញ្ចេះអត់ទេអត់មានអញ្ចឹងគឺបញ្យល់អត្តន័យហ្មងនេះមានន័យថាម៉េចនេះមានន័យថាម៉េចឃើញសពាកបង្រៀនហើយដល់ទៅវិន័យបដៅមិនត្រូវធ្វើអញ្ចឹងឃើញទេមិនត្រូវធ្វើអញ្ចឹងហ្នឹងពាក្យណែនាំពាក្យបដៅមានស្អីខុសវាមានទាំងពាក្យបង្រៀនវាមានទាំងពាក្យបដៅនោះហ្នឹងធម្មតាគ្រូនោះវាមានអញ្ចឹងវិន័យសាលាក៏មានអញ្ចឹងដែរវាមានទាំងមេរៀនសម្រាប់ហៀនវាមានទាំងវិន័យផ្ទៃក្នុងសម្រាប់សាលាយើងចូលទៅសាលាហ្នឹងអត់មានទៅរហូតផលអីមិនសាលាដាក់ច្បាប់អញ្ចឹងអាហ្នឹងគឺដាក់បំរាមអញ្ចឹងតែហ្មងបកកើតជាច្បាប់អញ្ចឹងតែហ្មងដូចយើងចូលមកកាន់ពុទ្ធសាសនាអញ្ចឹងធ្វើបាត់ថាលក្ខណៈសំខាន់គឺអរិយសច្ចៈធម៌ហ្នឹងហើយប៉ុន្តែបើយើងចង់បួសត្រូវតែគោរពវិន័យត្រូវតែគោរពលក្ខខណ្ឌត្រូវតែគោរពអ្វីដែលព្រះអង្គណែនាំមកហ្នឹងតែម្ដងជាអវាទជាវិន័យអត់មានហេតុផលទេសំខាន់ផ្លូវចិត្តនោះតែខ្ញុំមានប្រពន្ធក៏បានស្អីក៏បានស៊ីបាយល្ងាចក៏បានអីក៏បានណាមានទៅបាបអីខ្ញុំមានទៅលួចគេណាយើងមកប្រឆាំងអញ្ចឹងមិនវិន័យអត់មានរឿងប្រឆាំងទេអញ្ចឹងអាហ្នឹងបើមិនមែនជាពាក្យទូនមានព្រៀនប្រដៅអាហ្នឹងជាស្អីជាច្បាប់ជាវិន័យជាខោបញ្ញត្តិប៉ុន្តែដល់មានរបៀបរៀបរយផ្នែកកាយវិការហ្នឹងហើយបានចូលទៅរៀនមេរៀននៅក្នុងប្រសូតដែលជ្រើសដោយអត្តហើយអភិធម្មជ្រើសដោយសភាវៈអញ្ចឹងការជ្រើសដោយអត្តនិងសភាវៈនេះមិនមែនប្រដៅឲ្យយល់ទេគឺពន្យល់ឲ្យយល់ហ្នឹងជាមេរៀនប្រសូតហើយនិងអភិធម្មមិនមែនពាក្យប្រដៅទេប៉ុន្តែព្រះអង្គហៅថាសាសនៈដែរហើយសាសនៈហ្នឹងប្រែថាម៉េចគឺធម៌ដែលព្រះអង្គប្រកាសសាសនៈកន្លែងហ្នឹងប្រែថាប្រកាសមិនមែនប្រែថាប្រដៅទេប្រកាសឡើងឧទានឡើងឃើញទេសាសនៈព្រហ្មចរិយៈធម៌មានន័យថាធម៌ដែលគួរកប់បីដល់ការប្រព្រឹត្តហ្នឹងដែលព្រះអង្គប្រកាសឡើងហើយសំដែងឡើងហើយមិនមែនប្រដៅឡើងហើយទេអញ្ចឹងសាសនៈនេះវាប្រែបានច្រើនយ៉ាងអញ្ចឹងណាហើយបើយើងជាប់ពាក្យថាសាសនាសាសនាជាលទ្ធិសាសនាជាជំនឿចេះតែមួយម៉ាត់ហ្នឹងវាអញ្ចឹងហើយឆ្លោះគ្នាមិនជាប់ទេអញ្ចឹងបានជាអ្នកសន្តានាសង្គីយនាធោវិន័យនេះអ្នកត្រឹមតែយល់ត្រាស់ដឹងសច្ចៈធោជាព្រះរហន្តធម្មតាលោកអត់យល់ទេដល់តែមានបដិសម្ពទាចេះអក្ខរៈចេះភាសានិរុត្តិគឺភាសាទៀតទៅចងក្រៀកជាមេរៀនទុកបានពីព្រោះមេរៀននឹងវាត្រូវមានភាសាសម្រាប់ចងក្រៀកវាទុកកណ្ដសេពីការយល់ដឹងពីការឃើញធោប៉ុណ្ណឹងយកមកដាក់អត់បានទេវាត្រូវមានរបៀបនៃការសរសេរត្រូវចេះពីអក្ខរៈត្រូវចេះពីអត្តន័យនិងជញ្ជនៈហើយវាជ្រៅដោយអត្តគណៈប្រសូតដូចពាក្យមួយមួយត្រូវបញ្យល់អត្តសេចក្តីថាម៉េចហើយអភិធម្មត្រូវជ្រៅដោយសភាវៈអញ្ចឹងបើវាជ្រៅដោយអត្តសេចក្តីហើយនឹងជ្រៅដោយសភាវៈគ្មានបដៅឲ្យយល់កើតទេគឺមានតែការបង្រៀនប៉ុន្តែព្រះវិន័យអាចនិយាយថាជាការណែនាំជាពាក្យទូន្មានជាពាក្យប្រៀនបដៅបានអាហ្នឹងអញ្ចឹងនៅក្នុងពុទ្ធសាសនានេះវាមានទាំងធម៌មានទាំងវិន័យហើយសាសនាដែលយើងប្រើក្នុងពុទ្ធសាសនានេះមិនមែនប្រែតែពាក្យប្រៀនបដៅទាំងអស់ទេប្រែថាពាក្យទូន្មានខ្លះចំពោះព្រះវិន័យហើយប្រើថាជាពាក្យប្រកាសឡើងចំពោះប្រសូតនឹងព្រះអភិធម្មជាការបង្រៀនឡើងជាការសំដែងឡើងជាការប្រកាសឡើងមិនប្រែងប់កលាដោយពាក្យ religion ទេអត់ទេមិនចឹងទេប៉ុន្តែអាត្មាមិនថានរណាថាខុសទេដោយគាត់ថាពុទ្ធសាសនាមិនមែនជាសាសនាដោយសារយកតាមពាក្យអង់គ្លេសដែលប្រែថាជំនឿនោះអាហ្នឹងវាមិនមែនមែនហើយហើយនេះម្យ៉ាងទៀតដែលយើងចិត្តទុកថាជាសាសនាមកពីយើងមានរបៀបមានអ្នកបួសវាមានភេទអ្នកបួសក៏វាមានតែមេរៀនសម្រាប់វឹកហាត់ផ្លូវចិត្តសុទ្ធវាមានពាក្យប៉ុនអីក្នុងការបួសបួសរឿងខាងក្រៅតាបួសគឺរឿងរបៀបខាងក្រៅពាក្យស្បងពាក្យជីវកោសអមានកោចិត្តណាអាហ្នឹងវាជារបៀបខាងក្រៅអញ្ចឹងហើយបានមិនដឹងថាយើងទៅរកពាក្យអីណាថាបានគឺជាអ្នកកាន់ប្រពុតសាសនាជាបុឌីសអញ្ចឹងទៅមានអីទៅខុសតោះអីក្នុងហៅអញ្ចឹងសំខាន់គឺយើងប្រព្រឹត្តយ៉ាងម៉េចឯនោះទេយើងយល់យ៉ាងម៉េចនោះទេសំឡនឹងមិនសំខាន់ហៅថាម៉េចទេមែនតើទៅសំខាន់វាឆ្ងាញ់អត់ទូបីដាក់ឈ្មោះឆ្ងាញ់ប៉ុន្តែថាស្លវាអត់គ្រប់គ្រឿងនៅតែអត់ឆ្ងាញ់អញ្ចឹងនឹងអញ្ចឹងអញ្ចឹងនៅក្នុងព្រះវិន័យអត់មានពាក្យតវ៉ាគឺត
តែយើងអាចមានការបដិសេធបានឧទាហរណ៍ថាយើងបួសមិនបានទេយើងសឹកទៅមានអីមានសឹកទៅវិញធ្លាក់នរកឯណាអឺអាសាសាល5អញ្ចឹងយើងគិតទេសាមបានឈប់ឫសាឈប់ទៅវាមិនមែនធ្លាក់នរកដោយសារមិនដោយសារហ្នឹងឯណាវាធ្លាក់នរកដោយសារបាបកម្មយើងសម្លាប់គេតាទេអត់សម្លាប់សត្វឬក៏លួចទ្រព្យគេអូមកពីខ្ញុំអត់រសាសិលមិនធ្លាក់នរកមិនមែនទេមកពីយើងសម្លាប់ហ្នឹងព្រោះការដែលយើងតាំងចិត្តថារសាគឺយើងអត់សម្លាប់អត់លួចដល់ពេលយើងឈប់រសាសិលយើងទៅសម្លាប់យើងទៅលួចអាហ្នឹងធ្លាក់នរកយើងធ្វើថាទៅធ្លាក់នៅដោយសារដាច់សិលឯដោយសារសម្លាប់ដោយសារសម្លាប់តាដូចបួសចឹងមិនមែនបួសឲ្យឡើងឋានសួគ៌ណាវាទល់តែប្រព្រឹត្តល្អហ្នឹងមកទៅបានអាហើយវាធ្វើមិនកើតទេសັບទៅមានស្អីទេមិនមែនសឹកធ្លាក់នរកណាសឹកទៅធ្វើចោលអាហ្នឹងមិនធ្លាក់នរកហ្នឹងចឹងវានៅតែលើអំពើកម្មខ្លួនឯងដដែលនោះឯងប៉ុន្តែចំពោះប្រសូតហ្នឹងអវិធម្មវិញមិនបាច់សង្កល់លើការស្លៀកពាក់ឬក៏របៀបរៀបរយអីទេគឺថាឲ្យតែយល់លោកសំដែងថាវិន័យវាជ្រៅដោយកិច្ចនៃការបដិបត្តិហ្នឹងដល់ទៅប្រសូតជ្រៅដោយអាត់អាត់ហ្នឹងគឺថាសេចក្តីនៃពាក្យនីមួយនីមួយណាទេហៅដូចជាមโนពពាំងកមីអញ្ចឹងមានន័យថាម៉េចហ្នឹងលោកត្រូវពន្យល់ពន្យល់ឲ្យយើងយល់ហ្នឹងអានេះមានមកបង្ខំមកបញ្ជាអីឬក៏ទូរាំងកមាំងហ្នឹងធម្មជាតិចិត្តហ្នឹងជាធម្មជាតិដែលត្រាច់ទៅកាន់ទីឆ្ងាយបានហើយលោកពន្យល់ថាម៉េចពាក្យដែលត្រាច់ទៅកាន់ទីឆ្ងាយវាមិនមែនមានន័យថាចេញពីខ្លួនយើងទៅឆ្ងាយទេមានន័យថាវាដឹងអារម្មណ៍ឆ្ងាយវាគិតបានរឿងឆ្ងាយឆ្ងាយយើងគិតនៅពេញគិតនៅអាមេរិកគិតចិត្តគិតចឹងទៅប៉ុន្តែវាមិនដាច់ចេញពីខ្លួនយើងទេនេះអាការបញ្យលដោយអត្តសេចក្តីឲ្យយើងយល់នេះអានេះមិនបដៅហ្មងបដៅឲ្យយល់មិនកើតមិនបដៅទេហ្នឹងហ่ะគឺជាការបង្រៀនជាការបញ្យលជាការប្រកាសនៅអត្តន័យហ្នឹងហ្នឹងហ่ะហើយអភិធម្មជ្រុះដោយសភាវៈឲ្យយល់ស្អីទៅឃើញសភាវៈសភាវៈមិនអាចភ្នែកយើងមើលឃើញវាទល់តែបញ្ញាបញ្ញាបានឃើញសភាវៈបានហើយបញ្ញាវាកើតដោយសារអីដោយសារស្ដាប់ដោយសារសិក្សារៀនសូត្រគិតពិចារណានិងចម្រើនវិបស្សនាហើយរបៀបនៃការចម្រើនវិបស្សនាដើម្បីឲ្យឃើញសច្ចធម៌ទៅបដៅឲ្យឃើញហ្មងហើយត្រូវឃើញនេះវិញ្ញាណវិញ្ញាណទៅបដៅហ្មងបើមើលភ្នែកឃើញហ្នឹងវាទល់តែការបញ្យលវិធីនៃការបដិបត្តិហើយក៏ប្រព្រឹត្តពិសោធន៍ដោយខ្លួនឯងនឹងអញ្ចឹងប៉ុន្តែមេរៀនទាំងអស់ហ្នឹងដំបូងឡើយវាជាបរិយ័តហើយបរិយ័តហ្នឹងស្អីវាអាស្រ័យសាសនាសាសនាទៅស្អីគឺការប្រកាសឡើងហ្នឹងអញ្ចឹងការសម្ដែងឡើងបើអត់មានការសម្ដែងធ្វើមិនយើងលឺធ្វើមិនយើងដឹងអានេះនៅក្នុងន័យនេះដែលថាហៅថាសាសនាវាអត់ខុសទេហើយសរុបមកវិញបើនិយាយពីសាសនាបែបជាលទ្ធិមានជំនឿនឹងជាហេតុជាឫសគល់នោះអាហ្នឹងមិនមែនទេតែបើថាយើងប្រែថាសាសនានេះប្រែថាជាការប្រកាសជាការសម្ដែងអាហ្នឹងហៅបានមិនទៅខុសអីរយៈកាលកន្លងមកនេះអ្វីដែលខ្ញុំប្រកាសអាត្មាឆ្លើយក៏ដូចជាដោះស្រាយនឹងភាកច្រើនគឺជាការរិះគន់ច្រើនប៉ុន្តែបើអ្នកស្ដាប់ទាំងឡាយបើកចិត្តឲ្យទូលាយបន្តិចប្រកាសជាមិនខឹងក្រោតទេអ្នកទាំងឡាយអាចតាមដាននៅរាល់សកម្មភាពដែលខ្ញុំកណ្ដាអាត្មានិយាយគឺមិននិយាយដោយការខឹងស្អប់ឬក៏ខឹងក្រុមណានីមួយហើយបាននិយាយនោះទេអ្វីដែលគួរយកមកបញ្ជាក់បានគឺនិយាយគ្រប់គ្នាទាំងអស់ដូចនិយាយកន្លងមកតាំងពីព្រះខ្លែងខ្លាយតាំងពីការដែលធម្មកថាសំដែងធួជាមួយព្រះសង្ឃគេសំដែងខ្លួនឯងហ្មងមិនអីទេបាទសំដែងជាមួយព្រះសង្ឃដូចជាគ្មានទុកព្រះសង្ឃនឹងក្នុងចិត្តនិយាយទាំងអស់រួចទៅបញ្ហាដែលកង្វះខាតនៃការចាត់ការបុគ្គលដែលចូលមកយកព្រះពុទ្ធសាសនារកស៊ីគាត់និយាយហើយ
ញាតិញោមដែលមិនបានសិក្សាហើយភ្លុកភ្លឹកទៅជារឿងហ្នឹងក៏និយាយថ្មីថ្មីនេះក៏និយាយសំបីថាប៉ះអ្នកដែលមានតំណែងក៏ត្រូវតែនិយាយតែរឿងត្រូវនិយាយគឺនិយាយប៉ុន្តែអាត្មាដូចជាមិនបាននិយាយឲ្យអ្នកណាវិនិច្ឆ័យមួយទេពីព្រោះមនុស្សយើងក៏ត្រូវចេះរិះគន់អ្នកដទៃហើយក៏ត្រូវការទទួលនៅពាក្យរិះគន់អំពីអ្នកដទៃវិញដែរអានឹងទៅមានសមភាពដូចពាក្យមួយគេនិយាយថារិះគន់ដើម្បីស្ថាបនាជាអាហាររបស់បណ្ឌិតរិះគន់ដោយគ្មានការពិតជាគំនិតជន់ពេលអ្នកសូមសរសើរអ្នកដែលសរសេរពាក្យហ្នឹងថ្មឃើញក្នុងទេផោះដែរទេនឹងគេដូចម្សិលមិញខ្ញុំកណាថ្មក៏រិះគន់ភេកមួយដែលយករូបប្រសង់មកផោះប៉ុន្តែអ្នកទាំងឡាយបើគិតបន្តិចអត់ខឹងថ្មទេនៅពេលដែលរិះគន់ហ្នឹងគឺដើម្បីឲ្យកែលម្អនៅពេលដែលឃើញកែលម្អហើយឃើញដករូបនឹងចេញហើយអាត្មាក៏ដកអ្វីដែលអាត្មានិយាយនឹងចេញដូចគ្នាចឹងដែរហើយបានសរសេរដើម្បីកែតម្រូវទាំងអស់គ្នាទៀតផងអញ្ចឹងអ្វីដែលចង់បានហ្នឹងគឺចង់ឲ្យមនុស្សចេះទទួលស្គាល់ការពិតនឹងចឹងហើយមនុស្សដែលទទួលស្គាល់ការពិតហ្នឹងមិនមែនអាប់អន់ទេគឺកាន់តែល្អជាងមុនហើយជាមួយគ្នានឹងមានសំណួរគេសួរថាមិនក៏រិះគន់តែម្នាក់នឹងហើយអ្នកដតីទៀតនោះមិនក៏មិនរិះគន់ផងសំណួរបែបនេះគឺប្រកាសជាប្រសូតចេញពីអ្នកគ្រប់គ្រងស្មាចាត់ថាជាសំណួរល្អដែរប៉ុន្តែគិតបន្តិចទៀតបើអ្នកគ្រប់គ្រងអ្នកណាដែលអ្នកឆ្លាញ់នោះណាហើយថាគាត់ជាមនុស្សល្អអ្នកកុំប្រៀបជាមួយនឹងមនុស្សអាក្រក់ឧទាហរណ៍ថាបុគ្គលដែលខ្ញុំឆ្លាញ់ធ្វើល្អប៉ុណ្ណឹងហើយមិនក៏តេះឌីលគាត់ចុះគាត់នោះធ្វើអាក្រក់មិនក៏តេះឌីលផងបើមានគំនិតបែបហ្នឹងយកមនុស្សល្អដែលអ្នកកំពុងតែគ្រប់គ្រងយកទៅប្រៀបជាមួយនឹងមនុស្សអាក្រក់អ្នកមិនឆ្លាញ់ពិតទេអាត្មាលើកឧទាហរណ៍ឲ្យស្ដាប់ភិក្ខុមួយអង្គលោកនៅខាងក្រោមខ្យល់ហើយលោកហិតស្រង់ក្លិនកាឈូកដល់តែចឹងទៅនាងទេពធីតាធ្លាប់ឆ្លាញ់ឆ្លាញ់នឹងឆ្លាញ់សេចក្តីល្អរបស់លោកក៏បានចោទទៅលោកថាចោលចោលលួចក្លិនដល់តែអញ្ចឹងលោកក៏លេចមើលទៅមកខាងនៃស្រះនឹងឃើញតែបោះចុះទៅក្នុងស្រះនឹងផងកាច់ផងអីផងយកការឈូកនឹងលោកក៏តបតជាមួយនឹងទេពធីតានឹងវិញថាអាត្មាគ្រាន់តែអង្គុយស្រង់ក្លិនប៉ុណ្្នឹងទេពធីតាថាខ្ញុំថាអាត្មានឹងជាចោលចុះម្នាក់នៅខាងនោះដែលមិនត្រឹមតែហិតតែក្លិនឯណាចុះទៅកាច់ផងអីផងប្រមូលយកកកុកក្តីមិនក៏អ្នកមិនរិះគន់គាត់ផងណាមិនក៏មិនរិះគន់គាត់ផងដឹងទេពធីតានឹងថាម៉េចទេខ្ញុំកណានិយាយជាមួយលោកម្ចាស់នេះណាដោយឲ្យតម្លៃលោកម្ចាស់ថាលោកម្ចាស់ជាមនុស្សដែលកណៃអាចនិយាយបានខ្ញុំកណាមិនគិតថាលោកម្ចាស់អាក្រក់ទេគឺគិតថាលោកម្ចាស់ជាមនុស្សអាចនិយាយបានណាបើខ្ញុំកណានិយាយនោះណាហើយគាត់នោះបានជាខ្ញុំកណាមិននិយាយនឹងមនុស្សវានិយាយលែងកើតទៅហើយហើយមិនក៏លោកម្ចាស់ទៅប្រៀបខ្លួនឯងនឹងគាត់នោះអញ្ចឹងលោកម្ចាស់ជាមនុស្សល្អមិនក៏ទៅប្រៀបជាមួយមនុស្សនោះបានលោកងារខ្លួនងារខ្លួនថាអូអាត្មាវាគិតមិនដល់មែនដូច្នេះសនំពោសូមឲ្យទេពធីតានឹងតាមមើលអាត្មាទៀតចុះបើថ្ងៃក្រោយលោកតែអាត្មាភ្លៀងផ្លត់អីសូមទេពធីតាប្រាប់អាត្មាផងទេពធីតានឹងថាម៉េចខ្ញុំកណាមិនមែនម៉ែលោកម្ចាស់ទេរឿងអីគិតខ្លួនឯងខ្លះទៅណាកុំចាំតែគេប្រាប់នោះឲ្យលោកមានស្មារតីខ្លួនឯងនឹងអញ្ចឹងដូចជារូបដែលគេយករូបប្រសង់អីអីសបោពោពិយុទ្ធផាសក៏ឃើញយូរណាស់ហើយហេតុអីបានជាថ្មមិននិយាយថ្មគិតថានិយាយទៅជួនកាលវាអត់ប្រយោជន៍មនុស្សស្គាល់អត់ច្បាស់នឹងអញ្ចឹងហើយរឿងនេះឃើញអញ្ចឹងដែលនិយាយមានចំណុចពីរចំណុចទី1
page ដែល link មក ហ្នឹង ដែល share មក បន្ត ហ្នឹង គាត់ មិន post ខ្លួន ឯង ដែល share ពី គេ មក ទៀត មក ហ្នឹង វា មាន សមាជិក ច្រើន ជាង 700,000 នាក់ ឯ នោះ ជាង 700,000 នាក់ 740,000 ជាង ចុះ ដាក់ តែ មក ខ្វាច់ ទៅ ពិភព លោក វា ឃើញ ឃើញ ណា វា ឃើញ ហ្នឹង ហេតុ ទី 1 ទី 2 អាត្មា ឲ្យ តម្លៃ គាត់ ថា មនុស្ស ហ្នឹង អាត្មា និយាយ បាន ព្រោះ យើង ដែល control ហ្នឹង ក្រែង control ដើម្បី ឲ្យ មាន លទ្ធិ ប្រជា ធិបតេយ្យ ហើយ ឲ្យ មាន លទ្ធិ ប្រជា ធិបតេយ្យ វា ទល់ តែ តំណាង របស់ យើង ហ្នឹង ប្រជា រាស្ត្រ និយាយ បាន ណា សូម រត់ នេះ មុន នៅ ខាង នេះ ដាច់ អ៊ីនធឺណិត មិន ហ្នឹង ហើយ បាត់ ហើយ បើក វិញ ទៅ បាន លឺ សូម អធិស្ឋាន អាត្មា និយាយ រឿង នេះ វា ដោយ សារ វា មាន ពាក់ព័ន្ធ ជាមួយ នឹង ការ អាត្មា បរោះ ភេក ពី បញ្ហា ពាក់ព័ន្ធ ជាមួយ ពុទ្ធ សាសនា ហើយ អ្នក ដែល តាម ដាន ទើប ដឹង អាត្មា ជឿជាក់ ថា មាន តាម អ្នក តាម ដាន ច្រើន រឿង ហ្នឹង អាត្មា និយាយ ទៀត ហ្នឹង ដោយ អាត្មា ថា អញ្ចឹង គឺ ថា មាន បញ្ហា 2 ដែល អាត្មា ត្រូវ និយាយ ហ្នឹង គឺ ទី 1 ដោយ សារ ភេក ហ្នឹង មាន មនុស្ស មើល ច្រើន ហើយ ទី 2 ដោយ អាត្មា គិត ថា គាត់ ជា មនុស្ស ងាយ និយាយ នឹង បាន និយាយ ហ្នឹង ហើយ បើ និយាយ ទៅ ហើយ សម្ដែង ឲ្យ ឃើញ ថា គាត់ មិន ពិបាក អា ហ្នឹង យើង ក៏ គួរ ជឿ ទុក ចិត្ត បាន ដែរ ហើយ ដល់ តែ និយាយ ទៅ យើង ឃើញ លទ្ធផល ថា គាត់ មិន អាង ខ្លួន គាត់ ជា ធំ គាត់ អត់ បាន អាង ខ្លួន គាត់ នឹង ជា តំណាង រាស ឬ ក៏ សភា ឬ ក៏ ជា មេ បៈ អី ទេ គាត់ អាច ពិចារណា ឃើញ ហើយ គាត់ ក៏ ដក ចេញ អញ្ចឹង បញ្ជាក់ ឲ្យ ឃើញ ថា គាត់ អត់ បាន អាង អំណាច របស់ គាត់ ទេ អា ហ្នឹង ក៏ ជា ការ បង្ហាញ អំពី សេចក្តី ល្អ របស់ គាត់ មាន តែ អាក្រក់ គាត់ ឯ ណា គាត់ មាន អាក្រក់ ដោយ សារ រឿង ហ្នឹង ទេ តែ បើ ប្រជា រាស និយាយ អំពី ចំណុច ខុស ឆ្គង ហើយ នៅ តែ ដដែល អា ហ្នឹង យើង ក៏ អស់ សង្ឃឹម ថា យ៉ាង ម៉េច ទៅ ទៀត ណា យើង ក៏ អាច ទស្សន៍ទាយ ទៅ អនាគត ថា មិន តន់ ខ្លាយ ទៅ នាយក រដ្ឋ មន្ត្រី ផង និយាយ អត់ បាន មក ចូល មុំ ទៅ នាយក រដ្ឋ មន្ត្រី និយាយ មិន កើត ប៉ុន្តែ អ្វី ដែល ប្រជា រាស និយាយ តែ ប្រមាណ ម៉ោង ទៅ ក៏ ដក ចេញ វិញ មាន ន័យ ថា ក៏ ទុក រាស ជា ធំ ហើយ ក៏ ជា ការ សម្ដែង ពី សេចក្តី ល្អ របស់ គាត់ ថា តើ វា មាន ទៅ ស្អី អាក្រក់ គាត់ វា អត់ អាក្រក់ ទេ អញ្ចឹង ណា ដូច រឿង ទេវតា ស្ដី ឲ្យ ភិក្ខុ ចឹង វា មិនមែន ថា ភិក្ខុ នឹង វា អាក្រក់ ណាស់ ទេ វា មិនមែន ដល់ អាក្រក់ ណាស់ បាន ស្ដី ឲ្យ ណា ដោយ ទេវតា នឹង គិត ថា មនុស្ស នឹង អាច និយាយ បាន បាន និយាយ អញ្ចឹង មនុស្ស ដែល និយាយ បាន មិន មែន មនុស្ស អាក្រក់ ឯ ណា ហើយ ដល់ ហើយ យក ខ្លួន ឯង ទៅ ប្រៀប មួយ មនុស្ស ឯ ណា ឯ ណា អញ្ចឹង ទៅ ទេវតា នឹង ថា ខាង នោះ កណា គិត ថា និយាយ អត់ កើត បាន មិន និយាយ និយាយ ក៏ មិន ស្ដាប់ នោះ និយាយ ក៏ វា អត់ ប្រយោជន៍ នឹង ដែល លោក ចាស់ កណា គិត ថា អាច កែ បាន បាន និយាយ ណា មនុស្ស ដែល គេ អត់ ស្ដី មិន ប្រកាស ថា ល្អ ទេ ហើយ មនុស្ស ដែល គេ ស្ដី ឲ្យ ក៏ មិន ប្រកាស ថា អាក្រក់ ដែរ គិត ថា អាច កែ បាន ហ្នឹង បាន ចេះ តែ និយាយ ហ្នឹង វា កែ លែង បាន ឈប់ និយាយ ឈប់ និយាយ គេ ថា មនុស្ស ហ្នឹង និយាយ ទៅ អី តែ ប៉ុណ្្នឹង និយាយ ទៅ អី និយាយ វា លែង បាន ហើយ ណា ដូច និយាយ ខ្លាំង គាត់ ជេរ បចោល គេ អញ្ចឹង សំដី គាត់ អាក្រក់ អាក្រក់ ដែរ គេ ថា គេ កាច មក អូយ គុំ ទៅ ប្រកាន់ គាត់ តែ ប៉ុណ្្នឹង ហើយ អ្នក មនុស្ស ទៅ គេ ថា តែ ប៉ុណ្្នឹង ហើយ ហ្នឹង វា និយាយ លែង បាន និយាយ លែង បាន មិន មែន បាន ន័យ ថា ល្អ ទេ មនុស្ស ឬ គេ និយាយ មិន បាន មិន បាន ន័យ ថា ល្អ ណា មាន ន័យ ថា មនុស្ស អស់ កែ មនុស្ស មាន ញាស់ មនុស្ស ចង់ តែ ឈ្នះ តែបើមនុស្សណែននៅនិយាយគ្នាបានអានឹងមនុស្សល្អពុទ្ធរហូតតែមនុស្សកែបានហ្នឹង